OK តោះខ្ញុំចាប់ផ្ដើមនិយាយរឿងប្រវត្តិរបស់ខ្ញុំអញ្ចេះអ្នកទាំងអស់គ្នាមូលហេតុខ្ញុំជឿថាគ្រប់គ្នាក៏ប្រហែលវ៉ាឡៃគុំស្លាមអូនខ្ញុំក៏ជឿថាគ្រប់គ្នានឹងឆ្ងល់ថាហេតុអីបានជាខ្ញុំចូលចិត្តទៅព្រៃហេតុអីបានជាខ្ញុំចូលចិត្តឡើងភ្នំហើយអ្នកទាំងអស់គ្នាធ្លាប់ឃើញពិធីខ្ញុំរួចទេត្រូវទេតែនៅក្នុងហ្នឹងអ្នកទាំងអស់គ្នាត្រូវដឹងថានៅមានពិធី4ទៀតតែខ្ញុំអត់ដែរផុសទេអាហ្នឹងគឺខ្ញុំអត់ថតហ្មងអ្នកទាំងអស់គ្នាដោយសារអីពិធីហ្នឹងវាមានជីកដៅអាពិធីចុកខ្សែសមានដៅអាពិធីចងដើមឈើធ្នាក់ខាងលើពិធីខាព្រលឹងហើយនឹងពិធីមួយទៀតគឺពាក់ព័ន្ធជាមួយនឹងពិធីចងណាចងរូបហ្នឹងឯងយ៉ាអញ្ចឹងពិធីទាំងអស់ហ្នឹងខ្ញុំអត់ឲ្យទាំងអស់គ្នាឃើញទេដោយសារហ្នឹងវាខ្ញុំវាចាំបាច់ខ្ញុំអត់ត្រូវបញ្ចេញទេទាំងអស់គ្នាណាអធិស្ឋានកន្លែងដឹកតែបើពិធីអីផ្សេងទៀតដែលខ្ញុំធ្វើនៅក្នុងព្រៃលើកលែងតែ4ពិធីហ្នឹងខ្ញុំថតឲ្យទាំងអស់គ្នាមើលបានវាអត់បញ្ហាអីទេហ្នឹងណាលើកលែងតែ4ពិធីហ្នឹងដែលខ្ញុំមិនអាចថតឲ្យអញ្ចឹងមុននឹងខ្ញុំនិយាយខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាចេះរវាងពិធីដែលធ្វើនៅក្នុងអាសនៈហើយនិងពិធីដែលធ្វើនៅក្នុងព្រៃទទួលស្គាល់ថាពិធីដែលធ្វើនៅក្នុងព្រៃវាអំណាចជាងហើយវាលឿនជាងវាខ្លាំងជាងហើយវាជាប់បានយូរជាងតែគ្រាន់តែពិធីហ្នឹងគឺខ្ញុំអត់ងាយធ្វើឲ្យអ្នកណាទេលើកលែងតែពិធីហ្នឹងជាពិធីអំពើពិធីដោះអំពើពិធីស្នេហ៍ខាព្រលឹងនិងពិធីហ្នឹងជាពិធីធំពិធីទាំងអស់ហ្នឹងលុះត្រាតែចំណាយលុយធំដែរបានខ្ញុំហ៊ានទៅដូចគ្នានឹងខ្ញុំនិយាយឲ្យស្មោះត្រង់ហ្មងតតែលុយធំដែរលុយក្រាស់ដែរហ្នឹងបានខ្ញុំទៅល្មមល្មមគឺខ្ញុំអត់ទៅទេបងប្អូនហើយបើនិយាយអំពីភ្នំដែលខ្ញុំទៅធ្វើពិធីច្រើនជាងគេពិធីដែលខ្ញុំធ្វើធំជាងគេខ្ញុំចាំបានពិធីហ្នឹងគឺចំណាយរហូតដល់35000ដុល្លារអត់កុហកតោះនេះណានិយាយកាប់ពិតណាពិធីហ្នឹងគឺ35000ដុល្លារពិធីហ្នឹងគឺធ្វើនៅលើភ្នំមួយខ្ញុំសូមអត់បញ្ចេញឈ្មោះទេណាតែភ្នំហ្នឹងគឺស្ថិតនៅក្នុងខេត្តកំពង់ស្ពឺតែខ្ញុំសូមអត់បញ្ចេញទេដោយសារអីគ្រឿងពិធីខ្ញុំនៅនឹងនៅឡើយបើគិតទៅវារយៈពេលវាចូល3ខែហើយពិធីហ្នឹងណាអញ្ចឹងពិធីច្រើនណាស់ដែលខ្ញុំធ្លាប់ធ្វើនៅលើភ្នំអញ្ចឹងខ្ញុំចាប់ផ្ដើមនិយាយអំពីរឿងដែលខ្ញុំធ្វើពិធីនៅលើភ្នំពីមុនខ្ញុំធ្លាប់ខ្ញុំទៅធ្វើពិធីមួយអ្នកទាំងអស់នេះស្ដាប់ណាខ្ញុំទៅធ្វើពិធីមួយដោយពិធីមួយហ្នឹងគេតម្រូវកូនសិស្សគេស្នើសុំឲ្យខ្ញុំជួយធ្វើពិធីដែលពាក់ព័ន្ធជាមួយនឹងកាស៊ីណូរ៉ូស៊ីខ្ញុំនិយាយត្រង់និយាយស្មោះត្រង់ជាមួយណាគឺកាស៊ីណូរ៉ូស៊ីដែលនៅក្នុងក្រុងបរសៃអនុហើយអ្នកដែលឲ្យបងស្រីម្នាក់មកពឹងខ្ញុំឲ្យធ្វើហ្នឹងគឺជាពួកចិនទៀតកកើដែលឲ្យ manager របស់គាត់ជាជនជាតិខ្មែរយើងបងស្រីម្នាក់ហ្នឹងឲ្យគាត់មករកគ្រូដើម្បីជួយគាត់រឿងរ៉ូស៊ីពាក់ព័ន្ធជាមួយនឹងកាស៊ីណូពេលហ្នឹងខ្ញុំក៏ប្រាប់គាត់ថាធ្វើបានតែបើគាត់ចង់បានព្រលឹងនិយាយរួមទៅម្នាក់ចិនហ្នឹងណាគាត់ចង់បានព្រលឹងកូនក្រកពីរព្រោះអីចិនគេមានជំនឿទៅលើក្មេងបរិសុទ្ធសម្រាប់គេរ៉ូស៊ីរឿងអញ្ចឹងណារឿងកាស៊ីណូរបៀបទស្សនៈអីចឹងទៅអ្នកទាំងអស់គ្នារបៀបអញ្ចឹងណាគាត់ក៏ពឹងឲ្យខ្ញុំជួយរោជួយធ្វើពិធីយ៉ាងណាសម្រាប់រោព្រលឹងកូនក្រកពីរហ្នឹងឲ្យគាត់ខ្ញុំក៏បានប្រាប់គាត់ថាបានសម្រាប់ការធ្វើពិធីមួយហ្នឹងតែខ្ញុំនិយាយស្មោះត្រង់អ្នកទាំងអស់នេះនិយាយឲ្យស្មោះត្រង់មួយគ្នាទៅវិញទៅមកអ្នកទាំងអស់គ្នាក៏ដូចជាខ្ញុំក៏ដូចបងប្អូនអ្នកទាំងអស់គ្នាដែរអ្នកទាំងអស់គ្នាស្គាល់ចរិតខ្ញុំហើយពិធីហ្នឹងគឺខ្ញុំបានទាកកើកំណត់នៅក្នុងការធ្វើហ្នឹងគឺតម្លៃធំហ្មងតម្លៃធំណាស់ទាំងអស់គ្នាកកើហ្នឹងក៏គាត់ព្រមធ្វើហើយជាក់ស្ដែងពីដំបូងឡើងខ្ញុំនិយាយហ្នឹងដោយសារអីស្បត់មកភ្លើងចូលជើងជាន់ធូនីព្រះអង្គលើក្បាលកសិនសាសីនិយាយត្រង់ណាអត់មានចង់ចិត្តថាចង់ជួយកកើហ្នឹងក៏អត់ចង់តែធ្វើដែរហើយក៏អត់មានចិត្តមួយថាចង់ឡើងភ្នំទៀតដែរព្រោះហត់ណាហើយដាក់តម្លៃមួយហ្នឹងដើម្បីអីដើម្បីកុំឲ្យគាត់ធ្វើទេនិយាយស្មោះត្រង់ហ្មងស្បត់ខ្ញុំដាក់ហ្នឹងសារអីខ្ញុំខ្ជិលដោយសារអីពេលដែលខ្ញុំឡើងតិចទៀតអ្នកតានេះមិនដឹងថាហេតុអីបានខ្ញុំខ្ជិលហើយខ្ញុំអត់ចង់ទៅធ្វើនៅលើភ្នំតិចទៀតអ្នកតានេះយល់ទោះលុយធំប៉ុណ្ណាក៏ដោយតែអ្នកនេះត្រូវចាំថាអាយុជីវិតរបស់យើងចុះបើស្លាប់អំឡុងពេលដែលធ្វើពិធីហាក់បានចាយលុយនឹងគិតមិនវិញអញ្ចឹងមូលហេតុខ្លះមិនមែនថាអូតឲ្យតែបានលុយធំយើងគិតតែពីធ្វើឯងក៏យើងត្រូវគិតពីអាយុជីវិតខ្លួនឯងណាឥឡូវគុំស្លាប់អត់អញ្ចឹងពេលហ្នឹងកកើហ្នឹងក៏ព្រមធ្វើខ្ញុំរៀងសង្ហាបន្តិច ខ្ញុំរៀងសង្ហាតិចណាសង្ហាតិចតែខ្ញុំអត់និយាយអីទេស្អែកឡើងបងស្រីហ្នឹង manager ស្រីហ្នឹងក៏គេមកជួបមកជួបខ្ញុំក៏និយាយថាខ្ញុំសុំពេល2ថ្ងៃក្នុងការរៀបចំពិធីមួយហ្នឹងរួចក៏2ថ្ងៃក្រោយមកខ្ញុំក៏បានឡើងទៅធ្វើពិធីនៅកន្លែងហ្នឹងមែនខ្ញុំឡើងទៅធ្វើពិធីនៅកន្លែងហ្នឹងណាទាំងអស់គ្នាខ្ញុំមិនមានអីត្រូវលាក់បាំងទាំងអស់គ្នាទេព្រោះពិធីហ្នឹងរៀងយូរដែរហើយ OK រៀងយូរដែរហើយអញ្ចឹងភ្នំដែលខ្ញុំបានឡើងទៅធ្វើពិធីហ្នឹងគឺភ្នំមួយដែលនៅក្នុងខេត្តកំពតបើខ្ញុំនិយាយពីខេត្តកំពតអ្នកទាំងអស់គ្នានឹងស្គាល់ថាភ្នំហ្នឹងមានឈ្មោះអីចើអត់ចាំបាច់ខ្ញុំនិយាយឈ្មោះឲ្យត្រូវទេណាគឺឡើងទៅលើភ្នំហ្នឹងខ្ញុំក៏បានទៅរៀបចំពិធីហើយការដែលធ្វើពិធីទាំងអស់ហ្នឹងគឺទាមទារស្ងាត់មែនទែនទាមទារទី1គឺស្ងាត់ទី2សឹងតែទីតាំងកន្លែងហ្នឹងអត់ធ្លាប់មានមនុស្សមកព្រោះគេចង់បានបែបចឹងយល់ទេគេចង់បានបែបចឹងអំឡុងពេលដែលបងទៅពេលដែលខ្ញុំទៅធ្វើពិធីនៅកន្លែងហ្នឹងទៅដល់និយាយរួមទៅខ្ញុំចេញពីព្រឹកទៅល្បាក់ខ្ទង់ម៉ោង8ជាងខ្ញុំទៅដល់ណោះវាយឲ្យអស់ល្បឿនទាំងការជិះឡើងនិងការរៀបចំពិធីបងរៀបទាំងការរៀបចំរៀបអីហ្មងគឺវាល្បាក់ខ្ទង់ម៉ោង1ថ្ងៃម៉ោង1ថ្ងៃទើបខ្ញុំរៀបចំគ្រប់ទាំងអស់នៅពេលដែលខ្ញុំរៀបចំពិធីនឹងគ្រប់ទាំងអស់រួចខ្ញុំក៏រងចាំពេលវេលាមួយមកដល់គឺខ្ញុំត្រូវការចន្លោះនៃម៉ោងគោចូលក្រោលឬខ្មែរយើងនិយាយថាព្រះអាទិត្យអស់ស្ដង់គុតបានគេចាប់ផ្ដើមអុចភ្លើងជ័យគេធ្វើពិធីយកមកហើយមូលហេតុនៅក្នុងការធ្វើអញ្ចឹងគឺដូចខ្ញុំបាននិយាយនៅក្នុងវីដេអូមុនអញ្ចឹងយើងត្រូវការព្រលឹងរបស់អ្នកដែលនៅក្នុងព្រៃហ្នឹងមានដូចជាខ្នាតព្រាយព្រាយតៃហោព្រាយដាក់ព្រាយដាបឬក៏គេថាព្រលឹងអ្នកដែលបានស្លាប់នៅក្នុងព្រៃវិញ្ញាណរបស់សត្វដែលនៅលើសត្វណាវិញ្ញាណអ្នកដែលកាន់របស់សត្វសំដៅទៅលើព្រាយដូចជាព្រាយជ្រូកព្រៃព្រាយខ្លាព្រាយពស់ព្រាយច្រាបព្រាយព្រៃឬក៏ព្រាយអ្នកតាគឺយើងដាច់ខាតត្រូវការវិញ្ញាណទាំងអស់នឹងដើម្បីមកគ្រប់គ្រងពិធីមួយអញ្ចឹងមូលហេតុហ្នឹងពេលដែលយើងឡើងទៅធ្វើពិធីនៅខាងលើចូលភ្នំឬក៏ឡើងព្រៃអំឡុងពេលដែលខ្ញុំចាប់ផ្ដើមធ្វើពិធីនឹងភ្លាមខ្ញុំក៏ចាប់ផ្ដើមអុចភ្លើងជ័យរបស់ខ្ញុំធម្មតាភ្លើងជ័យវា7ដើមគេហៅភ្លើងជ័យជាតកា7ដណ្ដាយើងរៀបភ្លើងជ័យរួចអុចភ្លើងជ័យខ្ញុំក៏ចាប់ផ្ដើមសូត្រពិធីនៅពេលដែលខ្ញុំសូត្រពិធីហើយកាលដែលខ្ញុំទៅហ្នឹងគឺខ្ញុំយកតែកូនសិស្សសូត្រគុណរបស់ខ្ញុំ4នាក់ខ្ញុំម្នាក់និងសមាជិកគ្រួសាររបស់ខ្ញុំម្នាក់ទៀតទេតែពេលធ្វើពិធីហ្នឹងអំឡុងពេលដែលខ្ញុំកំពុងតែអង្គុយសូត្រពិធីទាំងអស់ហ្នឹងខ្ញុំអត់ដឹងថានៅក្នុងព្រៃហ្នឹងឆ្កែទាំងអស់ហ្នឹងជាឆ្កែរបស់ព្រៃឬក៏ឆ្កែរបស់អ្នកផ្ទះអ្នកស្រុកទេយើងអត់ដឹងទេណាតែដឹងត្រឹមថាឆ្កែក៏វាលូចង្ងាយពីខ្ញុំហ្នឹងប្រហែលជាអានេះខ្ញុំគិតទេណាចង្ងាយពីខ្ញុំប្រហែលជា30ម៉ែត្រសំឡេងឆ្កែលូនៅឯណោះពិធីរបស់យើងនៅឯណែក៏លឺសំឡេងឆ្កែលូនៅតំណហើយកូនសិស្សខ្ញុំនិយាយអស់តាមត្រង់ទៅទាំងអស់នេះគាត់ខ្លាចគាត់ខ្លាចណាតែខ្ញុំក៏បានត្រៀមប្រងព្រាសម្រាប់ពួកគាត់រួចហើយហ្នឹងហើយខ្ញុំត្រៀមសម្រាប់ពួកគាត់រួចហើយខ្ញុំក៏បានប្រាប់ពួកគាត់ដែរថាឃើញអីក៏ដោយជួបអីក៏ដោយអ្នកណាមកក៏ដោយកុំខ្លាចកុំរត់បើតាំងចិត្តថាមកបើតាំងចិត្តថាចង់មកជាមួយខ្ញុំទី1បើឃើញកុំស្រែកដាក់ខ្ញុំថាអឺពូស្អីគេនោះពូស្អីគេឬក៏លោកគ្រូលោកគ្រូស្អីគេនោះខ្ញុំអត់ឲ្យនិយាយបែបហ្នឹងទេទី2ជួបអ្នកណាក៏ដោយមិនថាអ្នកនឹងជាម្ចាស់ស្រុកម្ចាស់ព្រៃអ្នកដែលថែរក្សានៅកន្លែងហ្នឹងឬក៏អ្នកភូមិដែលគេដើរមកសួរក៏ដោយបើគេសួរឆ្លើយកុំឲ្យឆ្លើយថាខ្ញុំកំពុងធ្វើពិធីនេះប្រាប់គេថាយើងសែនទៅសែនលាមាត់លាកឬក៏សែនតង្វាយព្រៃទៅកុំប្រាប់គេថាយើងធ្វើពិធីព្រោះយើងអត់ដឹងថាអ្នកនឹងមកក្នុងគោលម្ដងអីទេយល់ទេទី3ទោះបីគេងយប់ឡើងពេលដែលយើងបោះតង់គេងណាឬសម្រាប់ជើងស្អីដែរក៏ដោយឬក៏ជួបស្អីក៏ដោយកុំស្រែកហៅឈ្មោះខ្ញុំហេតុផលខ្ញុំអត់ឲ្យពួកគាត់ស្រែកហៅឈ្មោះខ្ញុំដោយសារអីខ្ញុំជាម្ចាស់ធ្វើពិធីហ្នឹងចុះបើសិនជាមានអ្នកណាគេម្នាក់គេចង់មកធ្វើខ្ញុំ ហើយគេដឹងពីឈ្មោះរបស់ខ្ញុំជាម្ចាស់អាមួយនឹងជាម្ចាស់ពិធីគេនឹងធ្វើខ្ញុំមកអញ្ចឹងម្ល៉េះហើយពេលឃើញអីក៏ដោយកុំស្រែកហៅឈ្មោះខ្ញុំទៅសោះបើខ្លាចគ្រាន់តែមកកេះខ្ញុំមកបានហើយបើជួបគ្រាន់តែមកកេះខ្ញុំមកបានហើយហ្នឹងហើយនៅពេលបែបហ្នឹងទាំងអស់គ្នាយប់ឡើងយប់ដែលខ្ញុំធ្វើពិធីឲ្យម្នាក់ចិនដែលនៅកំពង់សោមហ្នឹងដោយ manager គាត់ស្រីជាជនជាតិខ្មែរមកជួបខ្ញុំហ្នឹងខ្ញុំធ្វើបានមួយយប់អញ្ចឹងខ្ញុំត្រូវធ្វើ3យប់ជាប់គ្នាធ្វើបានយប់ទី1ខ្ញុំក៏ទេទៅកាន់គាត់ខ្ញុំចុះមកក្រោមខ្ញុំក៏ទេទៅកាន់គាត់ខ្ញុំប្រាប់ថាតើម្នាក់ចិនហ្នឹងគាត់មានពេលតនេអត់គឺខ្ញុំចង់ឲ្យម្នាក់ចិនហ្នឹងមកជួបខ្ញុំម្នាក់ចិនគឺមកជួបខ្ញុំមែនខ្ញុំក៏និយាយប្រាប់គាត់ក៏ខ្ញុំឲ្យរបស់កូនក្រខ្ញុំទៅកាន់គាត់ខ្ញុំថាកាន់របស់ហ្នឹងឲ្យជាប់យប់ហ្នឹងបើគាត់ឃើញអីក៏ដោយមិនចាំបាច់ទេមកខ្ញុំទេហើយក៏មិនបាច់អីដែរចាំពេលដែលខ្ញុំធ្វើពិធីសពចប់ចាំខ្ញុំចុះទៅវិញនៅពេលយប់ទី2ចូលមកអ្នកទាំងអស់នេះយប់ទី2ចូលមកខ្ញុំក៏ចាប់ផ្ដើមបានជួបហើយរឿងអញ្ចឹងទាំងអស់នេះគ្រប់គ្នាអ្នកដែលស្គាល់ខ្ញុំគ្រប់គ្នាស្គាល់ខ្ញុំត្រូវទេគ្រប់គ្នាដែលឃើញខ្ញុំដែលលើករឿងពិធីរបស់ខ្ញុំយកមកនិយាយប្រាប់អ្នកទាំងអស់នេះអត់ឃើញតែខ្ញុំធ្លាប់យករឿងទាំងអស់ហ្នឹងរឿងដែលខ្ញុំបានជួបនៅអំឡុងពេលដែលខ្ញុំធ្វើពិធីទាំងអស់ហ្នឹងមកប្រាប់អ្នកទាំងអស់គ្នាគឺខ្ញុំអត់ដែលនិយាយទេគឺដោយសារអីមូលហេតុខ្លះដែលខ្ញុំអត់ចង់និយាយហើយក៏មូលហេតុខ្លះខ្ញុំអត់ចង់ឲ្យប៉ះពាល់ពិធីរបស់ខ្ញុំតែមូលហេតុថ្ងៃនេះដែលខ្ញុំលើកមកនិយាយដោយសារអីយប់មិញខ្ញុំបានជួបនៅអំឡុងពេលដែលខ្ញុំធ្វើពិធីវាច្រើនដងពេកនិយាយរួមគឺវាច្រើនដងអញ្ចឹងវាធុញដែរអ្នកទាំងអស់នេះសម្រាប់ខ្ញុំរៀងធុញដែរទាំងអស់នេះនិយាយស្មោះត្រង់មកមានអារម្មណ៍ថាធុញណាស់វាជួបដដែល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 អត់តែធ្វើពិធីគឺវាជួបហើយវាមិនអត់ទេតែគ្រាន់ថាអើបើជួបម្លឹងម្លឹងមកនិយាយឲ្យស្ដាប់ទាំងអស់គ្នាហ្មងទៅខ្ជិលយល់អត់អញ្ចឹងឲ្យអ្នកទាំងអស់គ្នាដឹងនៅចូលយប់ទី2ណាខ្ញុំក៏ប្រាប់កូនសិស្សខ្ញុំម្នាក់ខ្ញុំប្រាប់គាត់ថាកាច់ស្លាមលូព្រៃមកព្រោះខ្ញុំអាចខ្ញុំអត់ហ៊ាននិយាយថាខ្ញុំបកកែណាទាំងអស់គ្នាកុំឲ្យថាខ្ញុំនិយាយថាអូយអួតខ្លួនឯងមែនណាអធិស្ឋានសុំទោសមែនណាមិនថាចេតនាចង់អួតខ្លួនឯងទេតែធម្មតាយើងធ្វើគ្រូយើងដឹងថារបស់ដែលយើងហ៊ានធ្វើគ្រូយើងហ៊ានមកជន់ទឹកដីរបស់គេយើងមិនមែនអត់ដឹងទេយប់ហ្នឹងយប់ទី2ខ្ញុំក៏ប្រាប់កូនសិស្សខ្ញុំម្នាក់ថាកាច់បៃសីព្រៃដោយនៅក្នុងបៃសីព្រៃហ្នឹងមានបៃសីហូតអណ្ដាតមួយបៃសីសែត4ទិសមួយបៃសីព្រាយមួយបៃសីដង្វាយគ្រូមួយនិងបៃសីព្រំមួយអត់ឲ្យរៀបបៃសី3ថ្នាក់បៃសី5ថ្នាក់បៃសីបច្ឆាឬក៏បៃសីស្នេហ៍និងបៃសីដងព្រលឹងអត់ឲ្យរៀបដាច់ខាតរៀបតែបៃសីព្រាយខ្ញុំបានហើយខ្ញុំក៏ឲ្យគាត់កាច់ស្លាមលូសុំមលូសុំមលូមលូស្នាព្រះ5មលូសោយ5មលូបក5មលូមូល5ស្លា5ទៀន5ធូប5គ្រឿងដង្វាយ5ស្រីគ្រប់លក្ខ5រៀបគ្រឿងដង្វាយខ្ញុំក៏ឲ្យពួកគាត់ចាប់ដើមរៀបព្រោះខ្ញុំប្រាប់គាត់ថាយប់នេះអត់ដឹងថាពួកយើងដេកបានឬក៏អត់ទេខ្ញុំក៏និយាយបែបហ្នឹងយប់ឡើងពីចន្លោះម៉ោង9ទៅដល់ម៉ោង10ហ្នឹងហើយពីម៉ោង9ដល់ម៉ោង10ខ្ញុំគ្រាន់តែឮសំឡេងស្នូជាស្នូសំឡេងដូចមនុស្សកំពុងតែស៊ីអីមួយចឹងអ្នកអស់នេះដែលមើលកម្មវិធីមុខបាំងហ៎អារបៀបកម្មវិធីគេញ៉ាំអីទៅឮស្នូអាការតាពីការអីហ្នឹងណាខ្ញុំក៏ឮសំឡេងបែបហូបអញ្ចឹងដូចគ្នាឮសំឡេងហូបនេះនំអង្គុយណាពិធីនៅចំពោះមុខរបស់យើងពិធីមានបាំងសូបាំងសែងចោលមុនចោលឯងរៀបបាយសីព្រំលើកខ្វែងបាយសីព្រំបាយសីនៀកបាយសីឆ្វាបរៀបបាយសីព្រៃពីក្រោមក្រាលព្រំពីលើផ្តិលទឹកចតីកំមុំផ្តិលទឹកកំមុំគ្រប់លក្ខផ្តិលទឹកសម្ដេចគ្រូថ្វាយគុណគ្រូប្រថាប់លួងគ្រូសនំឯកសនំភ្លើងសនំនៀកសនំសង្វាសនំពៀនាសង្វាកូនក្រកសង្វាភ្លើងសង្វាខ្មៅនិងសង្វាខ្មោចរៀបទាំងអស់នៅលើក្បួនពិធីខ្ញុំជាគ្រូយើងអង្គុយនៅមុខពិធីហ្នឹងកូនសិស្សគេអត់មានអីដែលត្រូវធ្វើទេហើយក៏គេអត់ត្រូវសូត្រអីដែរគ្រាន់តែគេអង្គុយពីក្រោយយើងអញ្ចឹងណាអញ្ចឹងពេលហ្នឹងក៏ខ្ញុំឮសំឡេងអ្នកណាម្នាក់កំពុងតែញ៉ាំអីដូចរបៀបឮសំឡេងបែបហ្នឹងណាហ្នឹងហើយឮសំឡេងបែបហ្នឹងនៅពេលដែលខ្ញុំឮសំឡេងបែបហ្នឹងខ្ញុំក៏ងាកមើលទៅកាន់អ្នកដែលនៅខាងក្រោយខ្ញុំគឺកូនសិស្សខ្ញុំគឺខ្ញុំងាកមើលទៅចេះខ្ញុំងាកចឹងព្រោះខ្ញុំអង្គុយបត់ជើងខ្ញុំងាកចេះងាកចេះខ្ញុំស្មានតែពួកគាត់ហូបអីនៅអំឡុងពេលដែលខ្ញុំកំពុងធ្វើពិធីហ្នឹងតែពេលដែលខ្ញុំងាកទៅគឺអត់មានពីណាគេហូបអីទាំងអស់ម្នាក់ម្នាក់មើលមុខខ្ញុំចេះ ចឹងគាត់សួរខ្ញុំកើតអីប៉ាព្រោះអីកូនសិស្សខ្ញុំភាគច្រើនគាត់ហៅខ្ញុំប៉ាឬឪគាត់ក៏សួរខ្ញុំថាឪកើតអីឪចឹងណាខ្ញុំក៏និយាយថាអត់អីទេដោយសារខ្ញុំអត់និយាយចឹងដោយសារខ្ញុំអត់ចង់ឲ្យពួកគាត់ខ្លាចហើយខ្ញុំអត់ចង់ឲ្យពួកគាត់ដឹងឮរឿងហ្នឹងទេយល់អត់រួចមកពិធីហ្នឹងចាប់ផ្ដើមសូត្រពីចន្លោះខ្ទង់ម៉ោង9ម៉ោង10ទៅម៉ោង1:10យប់យើងសូត្ររួចនៅម៉ោង12យប់គឺយើងសូត្រកន្លងហៅព្រលឹងហ្មងគឺដែលយើងត្រូវច្រៀងចម្រៀងហៅព្រលឹងមីមុនយាងមងខិនបាំងអោចុងស្មៅអានេះយើងច្រៀងផ្ទាល់ហើយគឺយើងហោមរោងភ្លើងទៀតហោមរោងខ្មោចហៅខ្មោចទាំងអស់រួចបានសូត្របល័យហៅពួកគេមកដល់តែពេលបែបហ្នឹងយើងចិត្តដល់ម៉ោង12យើងត្រូវសូត្រពិធីណាហ្នឹងហើយក៏មានមនុស្សម្នាក់ហ្នឹងចេញមកពីណាម្នាក់តែកន្លែងហ្នឹងគឺខ្ញុំអត់បានដឹងមែនថាម្នាក់ហ្នឹងជាអ្នកដែលនៅក្នុងព្រៃជាអ្នកភូមិឬក៏អ្នកណាតែមានមនុស្សប្រុសម្នាក់បានដើរមកពីស្ដាំដៃរបស់ខ្ញុំចេញពីស្ដាំដៃខ្ញុំអត់ដឹងថាពួកគាត់ដើរមកពីណាទេពេលហ្នឹងខ្ញុំកំពុងអោនក្បាលខ្ញុំមើលខ្សែកម្មនិងមើលភ្លើងអ្នកនរនេះអាឃើញភ្លើងពិធីដែលខ្ញុំដុតទៅខ្ញុំនៅមើលអាភ្លើងពិធីហ្នឹងខ្ញុំអត់ដឹងថាពួកគាត់ហ្នឹងបានដើរចេញពីចន្លោះណាមកទេតែពេលដែលខ្ញុំមើលរួចក៏ខ្ញុំងាកមកទៅក៏ឃើញគាត់ហ្នឹងដើរមកបាត់ហើយតែមិនដឹងថាគាត់ចេញពីដើមឈើចេញពីផ្ទះរបស់គាត់គឺក៏ចេញមកពីណាស្រាប់តែគាត់ដើរមកហ្នឹងឯងទាំងអស់គ្នាប្រហែលជាបើខ្ញុំស្មានណាស្មានប្រហែល4ម៉ែត្រ4ម៉ែត្រពីពិធីរបស់ខ្ញុំគាត់ឈរនៅណោះគាត់ដើរអត់ដល់យើងទេគាត់ដើរអត់ដល់យើងណាហើយទទួលស្គាល់ពេលហ្នឹងគឺខ្ញុំអត់ដឹងមែនថាអ្នកហ្នឹងជាខ្មោចជាព្រីជាអ្នកតាជារបស់ព្រៃឬក៏ជារបស់ស្រុកខ្ញុំអត់ដឹងទេគេដើរមកភ្លាមគាត់ឈរកពតដៃចេះគាត់ឈរកពតដៃពីក្រោយចេះលបាក់មនុស្សខ្ទង់អាយុ30ជាងលបាក់ខ្ញុំហ្នឹងបើមិន37 38ប៉ុណ្ណឹងកពតដៃចឹងអត់ពាក់មួកអីទាំងអស់នេះសក់គាត់បកទៅក្រោយចេះពាក់កៅអៅសកងានណាកៅអៅកងានដៃត្រឹមនេះខោជើងវែងកពតដៃទៅគាត់អើតមើលខ្ញុំចេះគាត់អើតមើលពិធីរបស់ខ្ញុំគាត់អើតមើលចឹងរួចគាត់ក៏ងាកមុខមើលមកខ្ញុំហើយគាត់សួរខ្ញុំសម្ដីរបស់គាត់និយាយមកស្រាលស្រាលមកសម្ដីគាត់ណាអត់និយាយមកមុតទេគាត់និយាយសួរយើងគាត់សួរថាមកពីណាគាត់សួរយើងចឹងណាគាត់អត់មានស្រែកដាក់យើងថាឯងមកពីណាអីមកសួរយើងព្រោះមកពីណាខ្ញុំក៏ឆ្លើយជាមួយគាត់ក៏លើកដៃជម្រាបសួរជម្រាបសួរបងជម្រាបសួរខ្ញុំមកពីភ្នំពេញបងគេមកសួររឿងពិធីហ្នឹងមែនគេមកសួរខ្ញុំថាកំពុងធ្វើអីគេខ្ញុំក៏ឆ្លើយជាមួយគេថាអូខ្ញុំសែនតបព្រៃខ្ញុំសែនតបព្រៃឲ្យម្ចាស់ទឹកម្ចាស់ដីដែលលោកថែរក្សានៅកន្លែងនេះដែលខ្ញុំធ្លាប់មកសច្ចាកន្លែងគាត់មកលាមាត់លាកខ្ញុំនិយាយចឹងគេក៏ថាអូអញ្ចឹងស្មានណាចប់អញ្ចឹងណាខ្ញុំក៏ថាអាចល្បាក់ខ្ទង់ម៉ោង1ខ្ញុំថាអញ្ចឹងណាខ្ញុំថាល្បាក់ខ្ទង់ម៉ោង1អាចចប់អញ្ចឹងគាត់ក៏និយាយថាអញ្ចឹងអត់អីទេហើយយើងធម្មតាយើងជួបជ័យយើងក៏សួរគេវិញថាបងអញ្ជើញមកពីណាវិញខ្ញុំសួរអញ្ចឹងណាបងអញ្ជើញមកពីណាគាត់ក៏និយាយរបៀបញឹមញឹមណានិយាយបែបញឹមញឹមគាត់ថាមកពីលើគាត់និយាយអញ្ចឹងអូបងធ្វើអញ្ចឹងអ្នកទាំងអស់នេះមើលទឹកមុខខ្ញុំណាទល់មុខខ្ញុំអញ្ចឹងមួយគាត់ញឹមញឹមហ្នឹងទៅចឹងមកពីលើនោះគាត់ធ្វើអញ្ចឹងហើយគាត់ដើរចេញទៅដើរចេញបាត់ខ្ញុំអត់ចាប់អារម្មណ៍អីទាំងអស់ពេលហ្នឹងណាខ្ញុំនិយាយតាមត្រង់អារម្មណ៍របស់ខ្ញុំពេលហ្នឹងកំពុង focus លើពិធីអញ្ចឹងខ្ញុំអត់បានចាប់អារម្មណ៍ទេហ្នឹងហើយគ្រាន់តែគាត់ដើរចេញពីខ្ញុំប្រហែលបានបន្តិចខ្ញុំចាប់ផ្ដើមព្រឺឆ្អឹងខ្នងខ្ញាក់ខ្ញាក់មកដូចអីមកពីក្រោយខ្នងខ្ញុំអញ្ចឹងដូចមានរឿងអីមួយឬក៏មានខ្មោចណាម្នាក់ឬក៏វិញ្ញាណតៃហោងណាវាមកពីក្រោយខ្នងយើងខ្ញុំព្រឺឆ្អឹងខ្នងខ្ញាក់ខ្ញុំក៏បែរខ្លួនភ្លាមខ្ញុំងាកមើលទៅក្រោយភ្លាមខ្ញុំរបៀបចេះខ្ញុំព្រលឹងមើលអញ្ចឹងណាឬក៏ខ្ញុំមើលជុំវិញពិធីខ្ញុំព្រោះអីសិតតែដើមឈើសិតតែដើមឈើខ្ញុំក៏កលេចមើលជុំវិញអញ្ចឹងណាកលេចមើលជុំវិញពិធីរួចខ្ញុំក៏និយាយប្រាប់កូនសិស្សខ្ញុំទាំងអស់ខ្ញុំថាអើខ្ញុំក៏សួរថាម៉ោងប៉ុន្មានហើយគាត់ថាមកដណ្ដប់ជាងម៉ោងប៉ុន្មាន10ជាងហើយខ្ញុំថាអើត្រៀមអញ្ចឹងត្រៀមតែខ្ញុំអត់ប្រាប់គាត់ថាត្រៀមផ្លូវល្ងិតមកទេខ្ញុំថាត្រៀមធ្វើពិធីការពិតនៅក្នុងចិត្តរបស់ខ្ញុំខ្ញុំដឹងថាតិចទៀតគេមកហើយគឺខ្ញុំចង់សម្ដៅទៅលើវិញ្ញាណផ្លូវល្ងិតឬក៏វិញ្ញាណព្រៃតៃហោងដែលវានៅក្នុងព្រៃហ្នឹងខ្ញុំក៏និយាយថាអាអញ្ចឹងត្រៀមសូត្របល័យទៅ ហើយពួកគាត់ក៏ងាកមកសួរខ្ញុំថាសូត្របល័យអីគេអញ្ចឹងណាគាត់ថាឪសូត្របល័យអីគេគាត់ស្មានតែខ្ញុំនឹងឲ្យពួកគាត់សូត្របល័យធ្វើពិធីឬក៏បល័យស្នេហ៍អីចឹងទៅខ្ញុំក៏ប្រាប់គាត់ថាសូត្របល័យការពារខ្លួនឯងទៅព្រោះអីពេលដែលឪធ្វើពិធីឪតែងតែធ្វើពិធីចឹងក៏ឲ្យពិធីគេឡងមកត្រូវពួកខ្លួនឯងខ្ញុំនិយាយកុហកគាត់ចឹងទៀតព្រោះខ្ញុំខ្លាចពួកគាត់ខ្លាចខ្ញុំនិយាយថាសូត្របល័យការពារខ្លួនឯងទៅកុំឲ្យពិធីនោះវាឡងមកត្រូវខ្លួនឯងខ្ញុំក៏និយាយចឹងណាពួកគេក៏សូត្របល័យការពារខ្លួនរួចកូនសិស្សខ្ញុំម្នាក់កូនសិស្សខ្ញុំម្នាក់ណាវានិយាយថាចេះអញអាយើងខាត់វារួចទេណាយើងខាត់វារួចទេថាឃើញអីក៏ដោយយើងក៏មាត់កំសេងស្រាប់តែវាអង្គុយហ្នឹងហើយវាអង្គុយប្រឆិតខ្ញុំខាងឆ្វេងដៃខ្ញុំអញ្ចឹងវាអង្គុយបត់ជើងចេះវាអង្គុយវាដាក់ដៃចេះវាមើលពិធីវាដាក់ដៃចេះវាអង្គុយបត់ជើងវានៅមើលពិធីអញ្ចឹងរួចយើងអត់ដឹងថាវាបានមើលទៅខាងនឹងឃើញអីចឹងណាវាអើតកឆ្ងាក់វាអើតចេះវាអើតចឹងណាវាអើតចឹងវាខិតចូលមកចិត្តយើងចេះវាថាឪឪឪវាធ្វើចឹងដាក់យើងណាអាយើងកំពុងអង្គុយសូត្រពិធីវាគេបាត់ឪឪឪឪឯងនឹងភ្ញាក់មើលវាថាកាត់អីអញ្ចឹងថាឪណាគេស៊ីបាយគាត់ស្រឡឹងទៅកន្លែងដែលយើងដាក់កតងឲ្យគេស៊ីណាវាថាឪឪណាគេស៊ីបាយអញ្ចឹងណាវាមកនិយាយតែគ្រាន់តែវាអត់និយាយលឺវានិយាយដូចរបៀបថាវាគៀកមួយយើងវាមកស្ដាប់វាមកងាកមកនិយាយយើងថាឃើញពីណាគេមួយកំពុងស៊ីបាយអាកន្លែងដែលយើងបានដាក់កតងឲ្យគេវាឃើញគេអង្គុយស៊ីនៅហ្នឹងខ្ញុំក៏និយាយថាចេះបងប្អូនអញខ្ញុំក៏និយាយចេះថាបងប្អូនអញគេនៅស្ងៀមទៅឲ្យគេស៊ីទៅព្រោះកន្លែងហ្នឹងយើងបានរៀបចំគ្រឿងដង្វាយម្ហូប5មុខផ្លែឈើ5មុខទៀន5គូមលូស្លា5ទៀន5ធូប5រៀបដង្វាយឲ្យគេរួចហើយអញ្ចឹងគេមកទទួលសំណែនគេវាអត់ខុសទេអញ្ចឹងក៏គាត់និយាយអញ្ចឹងខ្ញុំក៏ថាបានហើយគ្នាឪទេបងប្អូនអញទេនិយាយរួចមកយប់ហ្នឹងក៏កន្លងផុតទៅណាអត់តន់ជួបអីធ្ងន់ទេអត់តន់ជួបអីធ្ងន់ទេដល់តែពេលចូលយប់ទី3ចូលយប់ទី3ណាចូលយប់ទី3កូនសិស្សខ្ញុំក៏គាត់ព្រឹកឡើងគាត់ប្រាប់ខ្ញុំថាអើយអើយយប់មិញអាអ្នកខ្លះថាអើលឺសលេងណាគេដើរលឺសលេងគេសើគេក្រហមអីចឹងទៅខ្ញុំក៏ខ្ញុំនិយាយប្រឡប់ពួកគាត់រហូតព្រោះខ្ញុំដឹងថាបើសិនជាខ្ញុំនិយាយពួកគាត់រត់តែខ្លាចខ្ញុំអត់ខ្លាចកងចោលខ្ញុំទេឡាន3អីជិះមួយមកផ្ទះមុនក៏មកខ្ញុំមានអីត្រូវខ្លាចទេព្រោះខ្ញុំចូលព្រៃឆ្អែតទេតែខ្ញុំខ្លាចគាត់បាក់ស្បាតចូលពាក្យមនុស្សបាក់ស្បាតទេអញ្ចឹងខ្ញុំក៏ប្រាប់គាត់ថាអូយមិនអីទេយប់មិញឪក្អកយប់មិញឪមើអើយប់មិញហ្នឹងហើយឆ្មាវារត់ទេអីចេះពី3ណាខ្ញុំនិយាយប្រាប់គាត់ចាស់ហ្នឹងហើយដល់តែពេលចូលយប់ទី3ចូលយប់ទី3ក៏យប់ចុងក្រោយដែលយើងត្រូវធ្វើពិធីតងព្រលឹងអានឹងមកអាចុងក្រោយហ្នឹងណាក៏ត្រូវតងព្រលឹងអានឹងមកហើយអានឹងហ្នឹងគឺខ្ញុំហៅវាតាអានឹងទេបើនិយាយភាសាអ្នកតនេះចង់គ្រប់វាក៏គ្រប់ទៅតែគាត់ថាវានៅក្នុងព្រៃវាខ្លាំងហើយតែបើយើងមិនធ្វើអីវាក៏វាមិនធ្វើអីយើងដែរគឺព្រលឹងរបស់ព្រាយមួយយ៉ាងដែលវាអង្គុយនៅលើរបស់ប្រើសសត្វប្រើសសត្វក្តាន់សត្វជ្រូកព្រៃសត្វខ្លាតែអានឹងបើយើងនិយាយថាវាព្រាយក៏ត្រូវថាវាព្រលឹងខ្លាវាព្រលឹងព្រលឹងខ្លាវាព្រលឹងបរិសុទ្ធក៏ត្រូវដែរព្រោះអានឹងវានិយាយមកបានចេះនិយាយមកថាអានឹងព្រាយដែលវានៅហ្នឹងហើយព្រលឹងវានៅនឹងយូរយូរទៅវាកាន់សត្វវានៅលើវាអង្គុយពីលើសត្វពួកអានឹងអង្គុយពីលើសត្វវាខុសពីព្រាយខ្លាបន្តិចទេបើព្រាយខ្លាវាកាបវាស៊ីមនុស្សតែអានេះវាអត់ស៊ីទេវាលេងហ្មងវាលងណាអញ្ចឹងអាអង្គុយលើហ្នឹងអាហ្នឹងចាំបាច់ដែរបើយើងតែយើងត្រូវការវាហ្នឹងអារបស់ដែលយើងត្រូវការហ្នឹងនៅពេលដែលយើងចាប់ដើមធ្វើពិធីចងព្រលឹងចងអីសូត្រហ្នឹងហើយសូត្រវាបាក់អាមេឈើហ្នឹងខ្ញុំអត់ហ៊ាននិយាយកុំឲ្យថាអញ្ចឹងក៏និយាយដែរតែខ្ញុំអត់ដឹងទេណាគាត់ថាពេលដែលសូត្រពិធីហ្នឹងភ្លាមដើមឈើមេឈើហ្នឹងអាមេទូទូទៅវាបាក់មកនៅក្នុងចំណោមដើមឈើធំធំហ្នឹងវាបាក់អាមេឃហ្នឹងមកផ្ទាំងហ្នឹងវាធ្លាក់មកក្រឹបតែមើលទៅអាធៀងហ្នឹងវា yes អាធៀងហ្នឹងវាមិនមែនធៀងស្រស់ទៀតមើលទៅវាដូចបាក់រួចហើយមើលទៅបានវាតំធ្លាក់មកឬក៏កណាលោលេងមួយយើងក៏យើងវាមិនដឹងធ្លាក់អាមេឈើរៀងស្ងួតហ្នឹងធ្លាក់ពាកមកអញ្ចឹងតែវាមិនមែនធ្លាក់មកកន្លែងពិធីទេវាធ្លាក់នៅណោះក៏វាធ្លាក់ទៅខ្ញុំក៏សូត្រពិធីសូត្រអីរួចគ្រាន់តែចប់ពិធីនឹងភ្លាមខ្ញុំឲ្យគេរើគ្រឿងតង្វាយនឹងដាក់ចូលឡានទាំងអស់ខ្ញុំអត់ឲ្យទុកទេលើកលែងតែគ្រឿងបាយសីដាក់នៅហ្នឹងហើយក្រៅពីនឹងជើងពៀនតោក ជើងពៀនតោកបាំងសូបាំងសៃចោមូនព្រំកណាត់សកណាត់ក្រហមខ្នើយទិលផ្ទិលខាត់រៀបទាំងអស់ដាក់ចូលឡានមកគឺខ្ញុំអត់ឲ្យទុកយូរទេគ្រឿងដង្វាយផ្លែឈើអីទាំងអស់គឺដាក់នៅកន្លែងហ្នឹងលើកលែងតែគ្រឿងដង្វាយជាជើងពៀនជើងអីព្រំអីហ្នឹងយកចូលឡានទាំងអស់ពួកខ្ញុំក៏បើកឡានថារៀបហើយស្មានណាចេញពីកន្លែងហ្នឹងស្មានហ្នឹងអត់ឲ្យនៅយូរទេយល់ឡានពួកខ្ញុំក៏រៀបចំទាំងអស់នឹងរួចពួកខ្ញុំក៏ឡើងឡានជិះឡានចេញមកវិញជិះណាជិះចុះពីលើរហូតមកដល់ក្រោមវិញមកដល់ក្រោមវិញណាពេលដែលជិះមកដល់ក្រោមវិញអូនឯងដឹងថាឥឡូវខ្ញុំនិយាយចេះអ្នកទាំងអស់នេះខ្ញុំនិយាយថាមានមនុស្សមកកាក់ឡានយើងឥឡូវអ្នកទាំងអស់នេះគិតពិចារណាកន្លែងហ្នឹងតិចណាហើយកុំឲ្យថាខ្ញុំនិយាយអីបលឹះឬក៏ចង់ឲ្យគ្រប់គ្នាខ្លាចបលឹះរឿងអត់ទេខ្ញុំឲ្យគ្រប់គ្នាស្ដាប់គិតពិចារណាវិញយើងចុះពីលើនោះមកពីម៉ោងប្រហែលហើយអន្តងព្រលឹងម៉ោង2ដល់10យប់ចប់ពិធីម៉ោង2ដល់10ជាង71តំណមតែរើពិធីហើយវាចិត្តចូលម៉ោង2ចុះពីលើនោះមកទៀតម៉ោងប្រហែលហើយវាចង់ចូលម៉ោង4 4ទៀតភ្លឺហើយមនុស្សម្នាក់បានមកខាក់យើងមកខាត់យើងផឹកធ្វើសញ្ញាឲ្យផ្លូវដោយរបៀបសុំឡានជិះមនុស្សម្នាក់លើកដៃបក់ដៃហៅឡានយើងចេះកូនសិស្សខ្ញុំអ្នកបើកផ្លូវបើកឡានគាត់ក៏និយាយថាប៉ាប៉ាណាគេបក់ដៃឲ្យឡានយើងឈប់គាត់សួរខ្ញុំថាប៉ាគួរឈប់អត់ព្រោះខ្ញុំធ្លាប់ប្រាប់គាត់ថារឿងខ្លះនៅអំឡុងពេលដែលធ្វើពិធីគេធ្វើបានគ្រប់ឈុតឆាកទាំងអស់គេអាចធ្វើចេញជារូបអីក៏បានដែរគេអាចលោលេជាមួយយើងគេផ្អាកពិធីយើងកុំឲ្យពិធីយើងបានជោគជ័យស្អីក៏គេធ្វើបានដែរគាត់ក៏សួរខ្ញុំថាប៉ាឈប់អត់មានគេបក់ឡាននៅខាងមុខហើយគេបក់ដៃឲ្យឡានយើងឈប់ពេលនោះខ្ញុំតាក់ទើខ្ញុំមានចិត្តពីរទីមួយខ្ញុំគិតថាតិចគ្នាតល់មែនតើតិចគ្នាត្រូវការអ្នកណាជួយមែនតើឬក៏វាមានអ្នកណាគេចង់លេងប្រអាក់តណើអញហើយខ្ញុំពេលហ្នឹងគឺខ្ញុំធ្វើអីអត់ចេញទេខ្ញុំមានតែត្រឹមតែម្យ៉ាងគាត់គឺសូត្របល័យឡើងសូត្របល័យនឹកគុណណានឹកគុណឲ្យមើលផ្លូវធរណីខាងមុខណាសូត្របល័យរួចញាក់ចំធ្វើថាមិនបាច់ឈប់ទេញាក់មិនញាក់ត្រឹបអញ្ចឹងណាខ្ញុំក៏ស្រីថាមិនបាច់ឈប់ទេទៅមុខហើយទៅមុខហើយគឺកូនសិស្សខ្ញុំ3ឡានស៊ឹបទៅមុខហ្មងដរិចទៅហ្មងអត់ឈប់ទេណាម្នាក់ម្នាក់អត់ឈប់ទេជិះប្រហែលជាចិត្តដល់កពតចិត្តដល់វងមុខកពតកូនសិស្សលំឡានក្រោយតែមកប៉ាឡានបែកកង់ឡានបែកកង់ហើយខ្ញុំក៏ថាបែកកង់នៅណាថាប៉ែជិះហួសខ្ញុំបន្តិចហើយខ្ញុំក៏ថាបកឡានទៅវិញបកឡានទៅមើលឡានខ្ញុំមួយទៀតបកឡានវឹងទៅដល់ភ្លាមដឹងគាត់និយាយថាប្រយ័ត្នប៉ាមិញឡានខ្ញុំវេណាហើយអ្នកដែលនៅក្នុងឡាននិយាយថានិយាយទាំងអស់គ្នាថាឡាននឹងមិញធម្មតាយើងដឹងស្រាប់អីឡានបែកកង់វារេចកោតវារេចកោតមកគាត់ថាឡាននឹងទាញមកស្ដាំហ្មងបែកកង់ខាងស្ដាំហើយបែកហ្នឹងគាត់និយាយថាគឺបែកកង់ខាងក្រោយហ្នឹងហ្មងគាត់ថាវេចកោតណាវេមកតំហឹងហ្មងទាញចកោតមកស្ដាំហ្មងសាច់ស្រួយខ្ញុំទៅដល់កង់អត់មានបែកផ្លូវអត់មានក្លុកហើយខ្ញុំសួរបញ្ជាក់គាត់ថាឡាននឹងរេចកោតមែនទេអ្នកដែលនៅក្នុងឡានក៏និយាយថាបងភូបើកឡានរេមែនទែនប៉ាស្ទើរតែគាត់បុកចូលក្នុងផ្ទះគេតែដៃចកោតគាត់នឹងគាត់ថារេវានិយាយថាសឹងថាដូចគេទាញចកោតនោះឲ្យទៅស្ដាំហ្មងឲ្យតែបុកគេយកហ្មងឲ្យឡានខឹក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 តែពេលទៅដល់ណាកង់អត់មានបែកកង់អត់មានបែកទេខ្ញុំថាអាជីទៅមុខទៀតមើលរេទៀតអត់អត់រេរហូតមកដល់វងមូកពតនាំនេះឈប់សិនឈប់សិនណាប្រាប់សកត់បលឹងខ្ញុំហៅអ្នកទាំងអស់នេះនឹងគិតថាឆ្នាំងដីឬក៏ក្អមទេយ៉ាគឺខ្ញុំប្រើស្ពាន់សកត់ប្រអប់ស្ពាន់សកត់បលឹងសកត់អាហ្នឹងខ្ញុំក៏សួរថាបាត់ប្រអប់នឹងទៅណាកូនសិស្សខ្ញុំវាយកដាក់ចូលកាបូបហើយខ្ញុំជ្រើតែកាន់កាបូបចេះទាំងអស់គ្នាខ្ញុំជ្រើតែកាន់កាបូបអញ្ចឹងណាវាយកប្រអប់ហ្នឹងមកដាក់ក្នុងកាបូបហើយខ្ញុំអត់ដឹងទេហើយខ្ញុំដើររកកាបូបហ្នឹងម្នាក់ម្នាក់ឆែកក្នុងឡានទាំងអស់ឆែកក្នុងឡានណានឹងហើយម្នាក់ម្នាក់រៀងស្លេកប្រពេមាត់តិចឯងបាត់ប្រអប់ហ្នឹងណាព្រោះจะដឹងចរិតខ្ញុំខ្ញុំតែចិត្តខ្មោចចូលហ្មងចូលឡាចូលឡាវាថាអឺប៉ាខ្ញុំភ្លេចខ្ញុំដាក់ចូលកាបូបឲ្យប៉ាខ្ញុំក៏យកមកឃើញថាអើបុកទៅកំពង់សោមហ្មងទៅហើយយើងឡើងតាមផ្លូវវារិញអត់កើតទេទាំងអស់នេះសារអីគេដូចថាយើងឡើងវារិញអត់ទេផ្លូវវាពិបាកជិះអញ្ចឹងម្លោះហើយអត់ជិះតាមផ្លូវវារិញទេណាទាំងអស់នេះទៅហើយពួកខ្ញុំឡើងមកវិញផ្លូវ41បុកមកវិញណាបុកឡើងពីពីនឹងមកវិញបុកទៅកំពង់សោមហ្មងណាយកទៅដាក់ឲ្យអាកើកើហ្នឹងហ្មងដាក់ឲ្យរួចពិធីបាន4ថ្ងៃអាកើកើហ្នឹងទេប្រាប់ថា គេរកបានយើងក៏អត់យើងក៏សប្បាយចិត្តតាមគេយល់អត់សប្បាយចិត្តតាមគេតែគ្រាន់តែកើកើហ្នឹងប្រាប់ខ្ញុំថាចាឲ្យ manager ហ្នឹងមកប្រាប់ខ្ញុំថាមិនក៏លឺតែសំឡេងយំវាចង់ខ្លាចវិញអាធម្មតាព្រលឹងអញ្ចឹងវាយំហើយវាមិនអត់ទេយល់អត់ខ្ញុំក៏ប្រាប់គាត់តាមនឹងទៅថាវាមិនអីចឹង1 2 3 4 5ចប់អាហ្នឹងរឿងពិធីទី1ណាពិធីទី2ពិធីទី2ស្រះស្រង់គិរីរម្យហើយនឹងនៅមន្ទីរពិសោធន៍អ្នកដែលធ្លាប់ទៅគិរីរម្យនឹងស្គាល់ទី1មន្ទីរពិសោធន៍ទី2នឹងស្គាល់ពាក្យថាស្រះស្រង់អ្នកទាំងអស់គ្នាកុំប្រាប់ខ្ញុំថាអត់ស្គាល់អ្នកដែលធ្លាប់ទៅគិរីរម្យណាពិធីលើកទី1ធ្វើពិធីកាច់ខ្នើតព្រាយយកគ្រឿងតង្វាយទៅដាក់នៅមន្ទីរពិសោធន៍ស្គាល់មន្ទីរពិសោធន៍ទេកាច់ខ្នើតព្រាយរួចកាច់សនំព្រាយមកគូឆ្វាត់ព្រាយមកគូឆ្វាត់ឯកមកគូឆ្វាត់ព្រលឹងមកគូតុងព្រលឹងមកគូតុងរាជសីមកគូតុងខាបមកគូតុងចងពងមកគូជោមរាជសីមួយជោមភ្លុកមួយជោមតម្រៃមួយជោមកបីមួយជោមខ្លាមួយជោមកមុំមួយនិងជោមឯកមួយចងប្រអប់គ្នាប្រហែលមួយជុំហ្នឹងមួយជោមហ្នឹងវាជុំធំហ្មងមួយជុំហ្នឹងណាមួយជោមហ្នឹងណាយកគ្រឿងតង្វាយទៅរៀបបតិសិននៅមន្ទីរពិសោធន៍ខ្ញុំនិយាយអស់ហ្មងហ្នឹងហើយនៅមន្ទីរពិសោធន៍ហ្នឹងទៅតងព្រលឹងនៅកន្លែងហ្នឹងយល់ទេទៅតងព្រលឹងនៅកន្លែងហ្នឹងរួចមកខ្ញុំអត់បានទៅទេណាសូមបញ្ជាក់ខ្ញុំអត់បានទៅទេខ្ញុំអ្នកឲ្យកូនសិស្សចំណិតរបស់ខ្ញុំអ្នកទៅកូនសិស្សសូត្រគុណខាងស្ដាំទៀតអ្នកទៅហ្នឹងយកទៅដាក់ថ្វាតព្រាយភ្លាមសង្វាតថ្វាព្រាយសូត្របល័យបតិកណាសិនសកត់ព្រលឹងហៅព្រលឹងហ្នឹងឲ្យមកកាន់ពិធីហ្នឹងខ្ញុំនៅឯខ្ញុំនៅឯណែខ្ញុំនៅឯស្រះស្រង់ណែវាឡើងទៅមន្ទីរប្រសោតខ្ញុំអ្នកឲ្យវាយកទៅវាជិះឡានប្រុសទៅទៀត06ឡើងទៅបាត់តាំងពីម៉ោង8យប់រហូតដល់ម៉ោង1:10យប់បើកឡានចុះមកវិញខ្ញុំក៏នឹកឃើញថាអើប្រហែលវាធ្វើពិធីហើយហើយគិតណានៅក្នុងចិត្តថាអើប្រហែលធ្វើពិធីហើយចុះមកដល់ភ្លាមមកប្រាប់ខ្ញុំភ្លាមថាឪជោមខ្សែសមាដាច់បាត់អីខ្ញុំក៏សួរថាថៃបានដាច់គាត់ថារឿងអីមិនដាច់ខ្ញុំក៏ដឹងថាពួកវាជួបរឿងអីខ្ញុំក៏សួរខ្ញុំអត់ជឿថាវាយកពិធីទៅបោកចោលទេខ្ញុំក៏សួរថាជោមខ្សែសមានឹងដាច់ភាសាអីប្រាប់ឪការពិតក៏វាប្រាប់ខ្ញុំការពិតថាចេះខ្ញុំធ្វើតាមអ្វីដែលឪឯងប្រាប់យកពិធីឆ្វាតជោមយកទៅដាក់តែគ្រាន់តែដើរអត់ទាន់ដល់មន្ទីរពិសោធន៍ផងណាគាត់ថាអត់ទាន់ដល់មន្ទីរពិសោធន៍ទេណាតែដល់ភ្លាមយើងមកជីកាត់សាលាដូងហ្នឹងហើយយើងចាញ់មកហ្នឹងហើយជីដល់កន្លែងផ្លូវទៅផ្លូវកាត់ចកាដូងអាសាលាដូងណាមិនបុកទៅត្រង់ទៅមិនទីពិសោធន៍គាត់ថាជីទៅដល់ហ្នឹងគ្រាន់តែអែបឡានព្រឹបលើកជោមខ្សែសមាចេញតែពីឡានមកគាត់ថាដើរបានប្រហែល3 4ជាហ៊ានទេបាន3 4ជាហ៊ានទេមនុស្សរត់ចេញពីស្រៈពីមន្ទីរពិសោធន៍ហ្នឹងណាគាត់ថារត់ចេញពីក្រោមហ្នឹងស្រែកឲ្យយើងជួយហ្មងជួយផងជួយផងជួយផងរត់បាំងតាដើមឈើមួយគត់បាត់មនុស្សនឹងឈឹងហ្មងអត់តដាក់ពិធីទេណាបច្ចេកអត់តដាក់ពិធីទេតាមឲ្យតន់3ជំហានគ្រាន់តែចុះពីលើឡានទាញគ្រឿងតង្វាយឆ្វាតព្រាយមកភ្លាមអត់តន់យកទៅដល់មន្ទីរពិសោធន៍ហ្នឹង3ជំហានមនុស្សរត់ចេញពីមន្ទីរពិសោធន៍ហ្នឹងមករត់ចេញពីមន្ទីរពិសោធន៍ស្រែកជួយផងជួយផងជួយផងរត់មកបាំងតាដើមឈើមួយគត់បាត់មនុស្សនឹងឈឹងហើយគិតមើលឈោទល់មុខមន្ទីរពិសោធន៍ណារត់មកសម្ដៅរយជាងបាំងដើមឈើតែមួយឲ្យបាត់វាឈឹងណាបាត់អានឹងឈឹងហ្មងរឿងអីវាមិនភ័យអានោះពវល់ជោមខ្សែសមាររត់ទេវាររត់ទៅវាទាញខ្សែសមាអញ្ចឹងវាយឺតវាដាច់ខ្សែអំបោះហ្នឹងទៅខ្ញុំក៏និយាយថាអត់អីទេដាច់ក៏ដាច់ទៅស្អែកចាំធ្វើម្ដងទៀតស្អែកចាំឪអ្នកទៅវិញយល់អត់ស្អែកចាំឪទៅវិញអត់មាត់បើថាខូចពិធីនៅកន្លែងហ្នឹងហើយក៏ខូចទៅបាច់មាត់ទេព្រោះខ្ញុំដឹងថាវាមិនមែនចេតនារបស់កូនសិស្សយើងដែលគាត់ចង់ធ្វើដោយសារអីធម្មតាខ្ញុំបញ្យល់ប្រាប់អ្នកទាំងអស់នេះមួយរបស់ដែលនៅក្នុងព្រៃវាមានលើសពី20មានអីខ្លះអាព្រីខ្លាហ្នឹងសេងអាព្រីអ្នកតាសេងអារបស់អ្នកតារបៀនសេងអារបស់អាគុំសេងអាខ្មោចតៃហោងសេង អាម្ចាស់ដើមឈើផ្សេងអាម្ចាស់ចាស់ទឹកនឹងផ្សេងអាម្ចាស់ដីនឹងផ្សេងទៀតអាថ្វាព្រាយនឹងផ្សេងទៀតអាថ្មបុកនឹងមួយទៀតនៅចុះនៅអានតងព្រលឹងទៀតនៅអាតៃហោងទៀតវាច្រើនណាស់នៅក្នុងព្រៃហើយយើងទៅធ្វើពិធីកន្លែងគេអញ្ចឹងពិធីពេលខ្លះយើងទៅយើងទៅពឹងគេមែនតែបើគេអត់ពេញចិត្តជួយយើងគេថាយើងទៅអុកលុកគេគេធ្វើយើងវិញគេលងយើងវិញអានឹងវាអត់ចម្លែកទេតតែគ្រូអាគមដែលធ្លាប់តែធ្វើពិធីនៅក្នុងព្រៃបានយល់អារម្មណ៍មួយថាពិធីបើបានមួយមួយជោគជ័យអរប្រគុណគេទៅព្រោះរបស់ព្រៃទឹកដីរបស់គេមិនមែនជាទឹកដីរបស់យើងទេយើងទៅខ្លាំងប៉ុណ្ណាក៏ត្រូវគោរពគេដែរណាទោះគេតូចប៉ុណ្ណេះក៏ដោយគេធំក៏ដោយក៏ត្រូវគោរពគេដែរក្នុងនាមយើងជាគ្រូតូចក៏ដោយធំក៏ដោយគោរពគេទឹកដីគេហើយកុំខ្លាំងណាខ្ញុំនឹកឃើញថាអាបើវាដាច់ក៏ដាច់ទៅខ្ញុំអត់មត់អត់អីទេខ្ញុំអត់មត់អត់អីកន្លងមកស្អែកឡើងស្រះស្រង់បោះតង់បោះហ្នឹងណាហេតុផលខ្ញុំប្រាប់តាមត្រង់ហេតុអីបានខ្ញុំធ្វើពិធីនៅស្រះស្រង់អត់លាក់បាំងឲ្យទាំងអស់នេះនៅនឹងធ្លាប់មានអ្នកស្លាប់ហើយខ្ញុំចង់បានព្រលឹងតៃហោងអញ្ចឹងនិយាយតាមត្រង់អត់លាក់បាំងទេហើយកុំមិនមែនថាខ្ញុំយកគេដើម្បីមកឃុំព្រលឹងគេបាបនរកមិនមែនទេសុំតែខ្ចីព្រលឹងអ្នកមករយៈខ្ញុំនៅឧទ្ទិសកុសលឲ្យអ្នកចាប់ជាតិខ្ញុំនឹងរៀបពិធីឲ្យអ្នកហ្មងខ្ញុំនឹងបើថាតាមខ្មែរនិមន្តលោកសូត្រមុនឲ្យអ្នកឯងហ្មងបាំងស្គរឲ្យនឹងវិញ្ញាណក្ខន្ធឯងទៅបានសុខហ្មងតែគ្រាន់តែសុំខ្ចីព្រលឹងអ្នកមកផ្លេតសុំមកខ្ចីមកដង្ហើមចង្រិតទេសុំខ្ចីព្រលឹងតែប៉ុណ្្នឹងឯងនៅពេលស្រះស្រង់ណានៅពេលស្រះស្រង់អូនឯងដឹងថាអ្នកដែលធ្លាប់តែគិរីរំយល់ណាយើងចុះមកស្រះស្រង់ហ្នឹងហើយមកស្ដាំដៃមកដឹងហើយមកស្ដាំដៃមកដល់ត្រូវហើយមកដល់កន្លែងនឹងភ្លាមរៀបពិធីបែរទៅបឹងនឹងភ្លាមបែរពិធីនឹងទៅបឹងបែរពិធីទៅបឹងយប់ឡើងឲ្យយើងដេកពិធីរៀបរួចអត់ទាន់បានធ្វើអីទាំងអស់ព្រោះវាអត់ទាន់ដល់ម៉ោងដែលយើងត្រូវធ្វើម៉ោងដែលយើងត្រូវធ្វើនៅម៉ោងខ្ទង់ម៉ោងមកដល់10ទៅម៉ោង2ដល់11បានយើងធ្វើនៅចន្លោះសូរិយាចន្ទ្រាបានយើងយកនៅម៉ោងហ្នឹងយើងគ្រាន់តែរៀបពិធីអុចភ្លើងជ័យឡើងហើយយើងអង្គុយលេងចឹងទៅបើយើងសល់មកយើងអង្គុយលេងតែបើយើងមានការងារធ្វើខ្ញុំចេះតែអង្គុយមូលមលូមូលអីទុកទៅយល់អត់អត់ឲ្យយើងដេកភ្លាមវាអត់ឲ្យយើងសុកមកកំពុងតែអង្គុយចាំថាហោដល់មកចាំធ្វើពិធីអានោះលេងទឹកបាត់ហើយអានោះលេងទឹកមួយយើងបាត់ហើយហើយណៃបានហេតុបានខ្ញុំនិយាយថាវាលេងទឹកមួយយើងហ៎របៀបថាយើងអង្គុយចាំធ្វើពិធីវាធ្វើជាមនុស្សម្នាក់ចុះទៅហែលទឹកតែព្រលឹងខ្មោចតៃហោងឯណាព្រលឹងខ្មោចតៃហោងទេវាធ្វើដូចមនុស្សម្នាក់អញ្ចឹងណាវាធ្វើដូចអ្នកមកបោះតង់ដែរអញ្ចឹងណាគេបងកម្មាកសែងកអញ្ចឹងគេដើរស៊ូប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 គេដើរចូលក្នុងទឹកភ្លុកវាទៅហែលទឹកគ្រប់គ្រប់ហែលរួចឡើងដើមឈើបាត់ហើយជឿមនុស្សណាវាឡើងដើមឈើឲ្យគិតប៉ុណ្ណេះកូនហើយគិតប៉ុណ្ណេះហើយសួរតែខ្ញុំនិយាយរឿងអញ្ចឹងគេជឿមែនថាគ្រប់គ្នាស្ដាប់មកបងណាដូចរឿងមកឯងនិទានអញ្ចឹងបងណារឿងដូចបងឯងទៅសេទុកអញ្ចឹងតែតតែអារម្មណ៍អ្នកដែលជួបពិតអ្នកទាំងអស់នេះសួរថាមិនក៏ឯងជួបឆៅឆៅម៉េះបងគ្រូអូនវាអត់ចម្លែកទេវាអត់ចម្លែកទី1បងគ្រូទី2បងចិញ្ចឹមខ្មោចទី3បងលេងរបៀនខ្មោចវាអត់ចម្លែកទេដែលបងឃើញអញ្ចឹងវាចុះទៅងូទឹកក្តាំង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 វាងើបតែពីទឹកវាឡើងតោងដើមឈើហើយសម័យអារូបភាពវាតោងដើមឈើវាតោងឈោងដើមឈើឡើងគ្រប់គ្រប់វាឡើងដើមឈើបាត់ឡើងដល់ចុះបាត់វាឆឹងវាលេងយើងតាំងពីក្បាលប្រលប់ទៅហ្មងវាលេងយើងណាពីក្បាលប្រលប់ទៅហ្មងវាអត់ចាំថាដល់ហើយតម៉ោងធ្វើពិធីអាដល់ម៉ោងធ្វើពិធីមកចេះវិញមកចេះវិញណាអាពេលធ្វើពិធីអ្នកទាំងអស់នេះខ្ញុំនិយាយរឿងធ្វើពិធីធ្វើពិធីរបស់អ្នកមករបស់អ្នកណាអត់នេះស្គាល់របស់អ្នកឯងរបស់អ្នកខ្ញុំជួបដូច3ដងហើយម្សិលមិញខ្ញុំជួបម្ដងអាថ្ងៃនៅស្រះស្រង់ជួបម្ដងហើយនៅភ្នំអឺស្អីគេភ្នំត្បែកហ្នឹងម្ដងរបស់អ្នករបស់អ្នកខ្ញុំអត់ហ៊ាននិយាយថាវាពិនគល់ថ្នោតទេវាធំពេកហើយកុំឲ្យថានិយាយខុសមាត់ខុសកណាហ្នឹងហើយបងនិយាយឲ្យធំពេកទេតាស្មានចោះឥឡូវខ្ញុំស្មានចោលសោះណាធំជាងខ្លួនខ្ញុំបន្តិចមកទៅធំជាងខ្លួនខ្ញុំបន្តិចរបស់អ្នកអានេះកាឡាវាកាឡាវាយើងឃើញតែកាឡាវាក៏ដឹងថាអានេះអត់តូចទេអានេះមានអ្នកចិញ្ចឹមហើយ យល់អត់យើងគិតថាស្រះស្រង់មានគេមកបោះតង់មកកកោកសត្វណាដែលវាហ៊ានមកវាមិនហ៊ានមកទេសត្វវានៅតែព្រៃជ្រៅជ្រៅទេហើយចោះអានេះមកធ្វើអីកាឡាឯងដូចផ្ទះបាញ់អញ្ចឹងឆ្នូតលើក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 ដូចប៉ារ៉ាអញ្ចឹងណាខ្ញុំគ្រាន់តែដឹងថាអើយអ្នកយើងយើងអញនិយាយថាយើងអ្នកចេះយើងអ្នកចេះដឹងដែរយើងអ្នកដឹងពីរបស់ទាំងអស់ហ្នឹងដែរយើងក៏និយាយម៉ាត់ទៅថាអើយយើងក៏និយាយថាអើយរបស់លោកឪសោះស្មានតែអ្នកណាគេមិនស្មានតែអ្នកផ្សេងតាក៏តែរបស់លោកឪឯងលោកឪអើយអីទេកូនចៅនៅនេះកូនចៅធ្វើតែពិធីទេលោកឪមើលជួយធ្វើកាន់ពិធីព្រោះចរិតខ្ញុំវាអញ្ចឹងណាចរិតខ្ញុំគឺអញ្ចឹងពេលដែលខ្ញុំឃើញរបស់អីចឹងលោកឪលោកឪស្រែកនៅក្នុងព្រៃតែឯងហ្នឹងណាលោកឪលោកឪលោកឪខ្លាំងប៉កែអូយលោកឪឲ្យកូនចៅមកលេងឡើងអំណាចអូលោកឪជួយកូនចៅមួយមកពិធីកូនចៅពឹងលោកឪជួយតិចមកលោកឪជួយកាន់ពិធីកាន់ខ្នងរងជ័យឲ្យកូនចៅបានសុខសប្បាយឲ្យធ្វើពិធីបានមកលោកឪស្រាប់តែនិយាយចឹងរួចនិយាយចឹងរួចលមៀលចូលទឹកសុខក្រាំងលមៀលចូលទឹកហ្មងអូនក្រាំងចូលទៅក្នុងទឹកបាត់របស់អ្នកណារបស់អ្នកតាអូនរបស់អ្នកតាកុំលេងណាកុំប៉ះពាល់របស់គេសោះអូនហ្នឹងហើយអូនតអ្នកធ្លាប់ជួបអារម្មណ៍ហ្នឹងបានយល់ថាអានអ្នកដែលស្ដាប់គាត់អត់បាននៅក្នុងទិដ្ឋភាពគាត់អត់យល់អារម្មណ៍មួយហ្នឹងទេខ្ញុំពេលខ្លះសឹងតែអញសឹងតែទៅមុនលើហើយសឹងតែពេលខ្លះអញ្ចឹងណាជួបកន្លែងណារបស់ពិតធ្ងន់ណាសឹងថាបច្ចេះឡានឲ្យហើយវើយមិនបានឡើងឡានទៅហ្មងសឹងតែអញ្ចឹងណាសឹងថាពិធីប្រហែលពាន់ក៏អញចោលដែរជាក់ស្ដែងដូចនៅណាដឹងជាក់ស្ដែងនឹងណាភ្នំតបែងភ្នំតបែងមានជ័យសឹងថាចេះព្រោះឯងកាច់សោឡានបច្ចេះឡានឲ្យហើយឲ្យបើកទ្វារឡានចោលអញមើលតែមិនត្រួសហក់ចូលឡានបើកឡានទៅទៅពិធីស្បត់មកភ្លឺជើងជន់ធូនេះព្រះអង្គលើកបាកសិនសាកសីយកជីវិតយកមកដាក់ពិធី18000ដុល្លារសឹងតែនិយាយមួយម៉ាត់បោះចោលទៅអញលេងយកឲ្យលុយហ្នឹងបោះចោលហ្មងទៅហ្មងបើកតែទ្វារឡានបច្ចេះតាឡានហើយអញមកមិនស្រួលហក់ចូលឡានទៅហ្មងរឿងអីបានខ្ញុំនិយាយចឹងឲ្យទាំងអស់គ្នាភ្នែកប្រពន្ធពិនពងមាត់នៅលើដើមឈើហើយមិនមែនភ្នែកបោះព្រលឹងទៀតភ្នែកបោះសัตว์អ្នកតាមើលមកសត្វពួកអាកកាច់តងជុំអាខ្ញុំចង់និយាយដល់អាចៅពស់គេងកងបានការម្ដងងាប់គេមកកណាត់ភូមិវេលឡើងពេញដើមឈើភ្នែកប្រពន្ធពិនពងឡើងក្រហមឆេះមើលមកយើងណាកលេចចេះចង់ភ្នែកយើងលួចមើលចឹងណាវានៅលើលួចមើលចឹងអាយអត់តូចទេអានេះភ្នែកធំធំឡើងក្រហមឆ្អិនណារបស់អ្នកទាំងអស់យល់អត់របស់អ្នកពោះអ្នកអាចោពោះគេងកង់បានការម្ដងមកគេមកកណាត់ភូមិហ្នឹងណាណ៎វាវិលលើលើដើមឈើស្រឡឹងមកអញថាបើសិនជាខុសតាតម្រាជាមួយអ្នកតាន់តិចជីវិតអញគ្មានបានយកប្រទេសវិញទេវានៅពីលើយើងរួចហើយអត់ដឹងថាមកតាំងពីពេលណាណាអត់ដឹងថាមកតាំងពីពេលណាវានៅវិលដើមឈើមកយូរហើយចុះបើសិនជាយើងខំមាត់មួយតិចហក់មកក្រឹបមកហើយកិច្ចតអត់ហើយកិច្ចតអត់ហើយអត់ទេយល់អត់អញ្ចឹងងាកមកស្រះស្រង់វិញស្រះស្រង់និយាយជាមួយអ្នករួចណាសុំអ្នកលមៀលចូលក្នុងទឹកភ្លុងបាត់ភ្លុងណាសាច់ឡើងធ្វើធម្មតាខ្ញុំធម្មតាណាធម្មតាខ្ញុំមិននិយាយអីទេចប់រឿងស្រះស្រង់ហ្នឹងតែឆ្ងាញ់រឿងយប់មិញតែខ្ញុំនិយាយនេះសូមបញ្ជាក់បន្តិចណាសូមបញ្ជាក់បន្តិចទៅចោះអ្នកទាំងអស់គ្នាហ្នឹងហើយសូមបញ្ជាក់បន្តិចសូមអត់បញ្ចេញកន្លែងទេណានៅគិរីរំដូចគ្នាខ្ញុំសូមអត់បញ្ចេញកន្លែងទេណាទៀតណាខ្ញុំសូមអត់បញ្ចេញកន្លែងហ្នឹងទេខ្ញុំទៅធ្វើពិធីនៅហ្នឹងលើខ្វះលើខ្វះណាខ្ញុំធ្លាប់តែធ្វើពិធីនៅហ្នឹងលើខ្វះអ្នកអញតោះនេះមើលតែរូបភាពទៅអ្នកតោះនេះដឹងតែតាណាបាត់ហើយយល់ទេពិធីដែលខ្ញុំទៅធ្វើនៅហ្នឹងលើខ្វះវាចូលមុនពិធីរបស់កូនសិស្សខ្ញុំម្នាក់កូនសិស្សស្រីខ្ញុំមួយប្រុសខ្ញុំមួយមុននឹងទៀតអាចចូល10ដងហើយ10ពិធីហើយតែតែរបស់កូនសិស្សខ្ញុំឯង2នាក់អា2នាក់ប្រុសស្រីហ្នឹងតែកូនសិស្សចំណិតរបស់ខ្ញុំដែលខ្ញុំស្រឡាញ់ជាងគេហ្នឹងណា2នាក់ហ្នឹងដូចជា3ពិធីឯកាលហ្នឹង នេះ3ពិធីឥឡូវខ្ញុំនិយាយរឿងពិធីលើកទី1ដែលខ្ញុំធ្វើឲ្យលោកជំទាវម្នាក់ពិធីលើក ពិធីលើកទី1ខ្ញុំធ្វើឲ្យលោកជំទាវម្នាក់ពិធីនោះប្រក់ចំកន្លែងខ្ញុំស្ទូចត្រីកន្លែងបឹងហ្នឹងណាទឹកវាអត់ឡើងដល់ថ្នាក់ហ្នឹងឯកាលហ្នឹងណាហ្នឹងហើយទឹកវាអត់ត្រូវឡើងហ្មងទេទាំងអស់គ្នានៅកន្លែងហ្នឹងណារួចទៅពិធីខ្ញុំធ្វើប្រក់ហ្នឹងវាចិត្តកន្លែងហ្នឹងទឹកប្រហែលជា2ជាហ៊ានទៀតដល់ទឹកហើយខ្ញុំក៏ក្រាលពិធីនៅហ្នឹងហើយខ្ញុំអត់ដាក់ជើងតុកដាក់អីទេខ្ញុំក្រាលពិធីសុទ្ធយកមកអញ្ចឹងណាខ្ញុំក៏អង្គុយធ្វើពិធីហើយខ្ញុំនិយាយអស់ទៅពេលហ្នឹងក្មួយខ្ញុំម៉ាយ៉ានីនីអីហ្នឹងវានៅនឹងដែរខ្ញុំក៏ឲ្យណាគេចូលមកដែរខ្ញុំថាមិនបាច់ចូលមកទេនៅតែលើទៅព្រោះខ្ញុំឲ្យពួកវាបោះតង់ដេកលើតែក៏មកមិនបាច់មកសួរខ្ញុំអីទាំងអស់មិនបាច់មកសួរទេយល់ទេមិនបាច់មកសួរទេសាច់ជាខ្ញុំធ្វើពិធីម៉ោង10ជាងខ្ញុំចាប់ផ្ដើមសូត្រពិធីណាចាប់ផ្ដើមសូត្រពិធីសូត្រពិធីសូត្រពិធីបងបងនិយាយលើកខ្វះកុហកអ្នកទាំងអស់គ្នានៅកន្លែងហ្នឹងសូមឲ្យបងទៅលើក្រោយស្លាប់ទៅនិយាយតាមត្រង់ដាក់ជីវិតមកមនុស្សស្រីមួយប្រុសមួយណាប្រុសមួយស្រីមួយណាអូនឯងដឹងថារបៀបមិនទេចេញមកណាចេញពីឆ្វេងដៃរបស់យើងណាយើងមើលពីចង្ងាយឃើញមនុស្សពិធីយើងបែរមុខទៅបឹងគេដើរមកឆ្វេងដៃយើងមិននៅអញ្ចឹងយើងនៅអញ្ចឹងយើងក៏មើលតាមចុងនេះចេះខ្ញុំមើលតាមចុងនេះចេះឃើញវាដើរពីនោះមកនោះវាដើរចេញពីអាកន្លែងខ្ទមអ្នកតានោះវាដើរពីនឹងមកហើយយើងគ្រាន់តែមើលប៉ុណ្ណឹងដឹងថាវាដើរមកសត្វជាវាដើរមកចិត្តដល់យើងបន្តិចដើរចិត្តមកដល់យើងបន្តិចអ្នកទាំងពីរអញថាបើធ្វើមកដាច់ក្បាលណាក៏ខ្ញុំអត់ថាអីដែរនេះមកអត់ទាំងក្បាលអត់ទាំងដៃអត់ទាំងជើងមកដាច់មកកណាត់មកកណាត់មកកណាត់ទាំងអស់និយាយរួមខ្លួនវាដូចពេទ្យប៉ោងហត់ដូចគេសប់ខ្យល់ឲ្យប្រហោះវាឡើងលើអញ្ចឹងណាវាដូចដែតនៅលើអាកាសវេហាដាច់ក្បាលត្រឹមហ្នឹងដាច់ដៃដាច់ជើងមានតែត្រឹមពួនជើងឡើងមកត្រឹមក្បាលហ្នឹងដៃគេមានត្រឹមមកកណាត់ប៉ុណ្ណាដឹងតែមួយពាក់ក្អៅមនុស្សស្រីមួយពាក់ក្អៅមនុស្សប្រុសខ្ញុំអត់មាត់មួយម៉ាត់ព្រោះគេធ្លាប់ប្រាប់ខ្ញុំថានៅតែនឹងធ្លាប់មានអ្នកលងទឹកស្លាប់ខ្ញុំអត់គិតច្រើនទេថាអឺស្លាប់ឲ្យស្លាប់ទៅខ្ញុំគ្រាន់តែនិយាយមួយម៉ាត់ថាចេះបើមកអាបើឲ្យជ្រុលមកតំណឹងហើយជួយមើលពិធីអញមកចឹងជួយមើលពិធីអញមកតែបើមកអុកលុកកុំថាឡើយឯងដាច់ដៃដាច់ជើងដាច់ក្បាលតែខ្លួនឯងក៏ជ្រៀកជាពីរដែរទៅវិញបាត់ទៅខ្ចាយបាត់ទៅអូនថាដូចគេផ្លុំផ្សែងវេបចឹងណាចេញមកសសស្គ្រូរួចវាអាសត្វដងតិចដងតិចអស់លេងចឹងទៅវាអស់លេងណាលើកទី2ពិធីរបស់លោកជំទាវដដែលពិធីរបស់លោកជំទាវដដែលអូនហើយតែមានប្រវត្តិម៉ែអាណាលក់បុកលហុងម៉ោង1យប់អត់ហើយតែមានអត់ឥឡូវដែរមានអត់កាលនឹងតង់តាពីរណាតង់របស់ខ្ញុំមួយកូនសិស្សខ្ញុំមួយកូនសិស្សខ្ញុំមួយនៅវត្តនិរោធកូនសិស្សខ្ញុំនៅហ្នឹងណាវាមិនមែនកូនសិស្សខ្ញុំទេគាត់ថាវាមកសុំរៀនតែខ្ញុំអត់តន់ទទួលវាធ្វើសិស្សឯងកុំឲ្យនិយាយថាវាកូនសិស្សខ្ញុំម៉ោង1យប់ម៉ោង1យប់ណាតង់2តង់បោះទល់មុខគ្នា2ចេះយល់ទេបោះទល់មុខគ្នា2ចេះអាយើងអង្គុយប្រកាត់ភ្លើងអញ្ចឹងយើងប្រកាត់ភ្លើងអញ្ចឹងណាវាខ្ញុំប្តីខ្ញុំអីនៅនឹងជុំគ្នាអង្គុយជុំគ្នាប្រហែល5នាក់អង្គុយហ្នឹងមិនមែនប្រហែលទេគឺ5នាក់អង្គុយហ្នឹងគេដើរចេញពីកន្លែងអាកញ្ចុះហ្នឹងណាគេដើរចុះមកដល់ភ្លាមអាកន្លែងនោះវាតំណាក់តំណាក់យល់អត់អាយើងអង្គុយក្រោមវាឈរពីលើវាក៏ដើរមកវាអត់និយាយរួមវាអត់ហ៊ានចូលមកចិត្តយើងហ្មងនិយាយបាត់ទេបើមនុស្សណាចូលមកសួរយើងដល់កន្លែងហើយមកសួរយើងដល់កន្លែងអង្គុយហ្នឹងហើយរឿងអីឯងឈរនៅលើឯងមិនស្អីសួរបងទិញបុកល្ហុងអត់ខ្ញុំមានបុកល្ហុងលក់កូនសិស្សខ្ញុំអានៅវត្តនិរោធហ្នឹងគេងាកមកប៉ាគេក្លែកមកប៉ាទិញបុកល្ហុងស៊ីប៉ាឯងខ្ញុំថាចាម៉ោងប៉ុន្មានហើយខ្ញុំសួរវាថាម៉ោងប៉ុន្មានហើយវាថាអឺម៉ោង1ឯងប៉ា1:15នាទីខ្ញុំក៏អត់និយាយប្រាប់វាថាអ្នកនឹងខ្មោចដែរខ្ញុំនិយាយថាចេះម៉ោង1ជាងហើយឲ្យស៊ីបុកល្ហុងអីកុំឲ្យរៀកបាច់ស៊ីទេកុំឲ្យវារៀក ខ្ញុំនិយាយចោលអញ្ចឹងណាហើយខ្ញុំក៏ប្រាប់វាខ្ញុំអត់ស្រែកខ្លួនឯងទេខ្ញុំប្រាប់វាចេះប្រាប់គាត់ថាអត់ទិញទេឲ្យគាត់ទៅវិញទៅគាត់ថាម្លាយទៅវិញទៅអញ្ចឹងណាវាក៏និយាយថាអត់ទិញទេបងអត់ទិញទេនិយាយតែប៉ុណ្្នឹងបាទខ្ញុំក៏ស្រែកថាអញ្ចេះខ្ញុំក៏ស្រែកទៅណាខ្ញុំក៏ស្រែកថាចេះទៅវិញទៅយើខ្ញុំក៏និយាយចឹងតែខ្ញុំអត់មើលទៅវាទេខ្ញុំអត់មើលវាទេខ្ញុំងាកទៅបឹងមកខ្ញុំក៏និយាយចោលខ្ញុំថាទៅវិញទៅយើឯងខ្ញុំនិយាយចឹងណាស្រាប់តែកូនចៅខ្ញុំវាមើលមុខខ្ញុំចឹងខ្ញុំក៏និយាយតែចេះហើយមើលមើលវាដើរដល់ណាអត់វាដើរដល់ណាហើយគាត់ថាមើលទៅអត់ដឹងដើរទៅណាទេអត់ថាដឹងថាដើរទៅណាគ្រាន់តែដើរសឺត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 ទៅបាត់ទៅបាត់ចឹងណាអានៅក្នុងចិត្តហ្នឹងហើយអានៅក្នុងចិត្តគិតនៅក្នុងចិត្តនេះហ្នឹងហើយគិតនៅក្នុងចិត្តថាចេះយប់ហ្នឹងដឹងតែពួកអាកូនសិស្សអញហ្នឹងដេកអត់បានទេគិតនៅក្នុងចិត្តណាថាពួកអានេះដេកអត់បានទេស្រាប់យប់ឡើងមែនវាថាដេកអត់បានទេតងណាឥឡូវខ្ញុំនិយាយកន្លែងនេះឲ្យស្ដាប់ខ្ញុំនិយាយនេះស្ដាប់តានៅកន្លែងកន្លែងកន្លែងដែលខ្ញុំធ្វើពិធីនោះវាមានតងវាមានតងយោលណាណាតងឈើជាចងខ្សែវាបោះតាំងដេកនៅចិត្តហ្នឹងទាំងខ្ញុំទាំងអីហ្នឹងបោះតាំងចិត្តហ្នឹងទៅស្រាប់តាអសបៈវាក៏រត់ស្ទុះចូលមកក្នុងតង់របស់ខ្ញុំវារត់ស្ទុះចូលណារត់ចូលមកក្នុងតង់របស់ខ្ញុំក្រឹបក៏វានិយាយថាចែអើវានិយាយថាចែឪឪឪពីណាគេអង្គុយអង្គុយនៅតងអង្គុយនៅលើតងយោលដល់ពេលខ្ញុំក៏រូបតង់គ្រប់អឺតមើលចេញពីតង់មើលទៅតង់ហើយមើលទៅតងហ្នឹងមើលទៅតងហ្នឹងតងវាយល់មែនលោកស្គាល់យល់មែនតែខ្ញុំវាអត់ឃើញខ្ញុំវាអត់ឃើញណាគេអង្គុយលើលើហ្នឹងទេខ្ញុំក៏ចូលមកតង់វិញសួរវាខ្ញុំសួរខ្ញុំបែរមកចេះខ្ញុំសួរចេះប្រុសហើយស្រីអង្គុយលើហ្នឹងវាក៏និយាយថាមិញហ្នឹងឃើញដូចមនុស្សប្រុសអង្គុយនៅអង្គុយនៅលើតងហ្នឹងហើយយល់យល់តងហ្នឹងខ្ញុំថាអឺអត់មកទេដើរជិតដើរទៅយកដើរទៅយកកបិតស្នៀតមកឲ្យឪមកកបិតស្នៀតខ្ញុំណាខ្ញុំឲ្យគាត់ថាដើរទៅពិធីយកកបិតស្នៀតមកវាអត់ហ៊ានដើរទៅទេខ្ញុំក៏យល់ថាវាខ្លាចហ្នឹងហើយយល់ថាវាខ្លាចខ្ញុំក៏អត់មកថាឥឡូវទុកឪដើរទៅយកក៏បានដែរចន្លោះពីពិធីមកកន្លែងតង់ខ្ញុំដេកហ្នឹងវាប្រហែលចូល10ម៉ែត្រពិធីនៅក្រោមតង់នៅលើខ្ញុំក៏ដើរចូលទៅដកកបិតស្នៀតមកខ្ញុំក៏ដើរទៅកន្លែងតងហ្នឹងខ្ញុំបុកមកបុកមកកបិតស្នៀតហ្នឹងខ្ញុំបុកឲ្យជាប់មួយដើមឈើហ្នឹងហ្មងបុកចោលទុកចោលនៅហ្នឹងស្អែកឡើងកបិតហ្នឹងវាធ្លាក់កបិតវាធ្លាក់ហើយកូនសិស្សខ្ញុំវាផ្អើលវាថាអ៊ូយឪកបិតធ្លាក់អត់តិចវាចេញមកវិញអញ្ចឹងណាវារបៀបវាចង់និយាយតែអាយើងចាក់ឃុំព្រលឹងវាហើយព្រឹកឡើងកបិតហ្នឹងធ្លាក់ប្រហែលជាអីចឹងណាណាដល់ពេលចឹងទៅអូនឯងយល់ថាអូនថាអីទេអីទេណា1 2 3 4 5 1 2 3 5យប់ឡើងយប់ទី2មិនបាច់ដេកហ្មងយប់ទី2ណាមិនបាច់ដេកទេកូនហេតុអីបានខ្ញុំនិយាយថាដេកអត់វាដើរកលឹងជុំវិញតង់គេដល់យើងដេកទេដេកតង់តង់មួយដេក5នាក់អូនតង់2ណាវាខ្លាចពេកសម្រុកចូលក្នុងតង់មួយដេកដេក5នាក់អញដេកបែបនេះចូលក្តៅចង់ងាប់ចូលមកចឹងណាវាក៏និយាយចេះឪឪលឺស្នូអត់អាយើងនឹងលឺរួចហើយលឺស្នូសលេងណាកូនវាដើរជុំវិញតង់យើងថាសឹបសឹបវាជន់សឹបឈើជន់អីខ្ញុំក៏អត់មកទេខ្ញុំបិទភ្នែកខ្ញុំក៏និយាយទៅចេះឲ្យវាដើរទៅតែវាដើរហត់វាស្បត់ឈប់ដើរហើយអាយើងនិយាយលេងមួយគាត់ទៀតប្រឡប់គាត់កុំឲ្យគាត់ខ្លាចអឺតែវាដើរហត់វាស្បត់ឈប់ដើរហើយអញ្ចឹងអាយើងក៏លឺដែរណាលឺពេញពេញតិចណាសាច់ជាពេញពេញតិចរួចហើយដឹងមិនអត់ដឹងមកទេកូនវាដកដង្ហើមគៀនក្បាលយើងមិនមែនគៀនក្បាលតង់យើងចង់វាដកដង្ហើមពីលើក្បាលយើងមកវាធ្វើអារបៀបដូចវាខឹងយើងធ្វើអីអញមិនបានណាវាដើរចេញបាត់វាដើរចេញហ្នឹងម្ដងទៅរួចណាតែធ្វើពិធីឥឡូវខ្ញុំនិយាយរឿងយប់មិញមិនកុំឲ្យខាតមកពួកម៉ាក់មួយម៉ោងលើយើងនិយាយរឿងយប់មិញរឿងពិធីយប់មិញតើហេតុបានមើលវីដេអូនឹងរួចហើយត្រូវទេពិធីគឺខ្ញុំធ្វើតាំងពីថ្ងៃមូលហេតុឥឡូវខ្ញុំប្រាប់មូលហេតុដែលខ្ញុំធ្វើពិធីហ្នឹងនៅពេលថ្ងៃម្សិលមិញពីថ្ងៃ4ថ្ងៃ5ខ្ញុំនិយាយរឿង4 5មូលហេតុខ្ញុំទៅធ្វើពិធីហ្នឹង ដោយសារតែពិធីហ្នឹងវាមាន4ពិធីនៅក្នុងហ្នឹង4 5ពិធីនៅក្នុងហ្នឹងតែពិធីដែលសំខាន់វាមាន2ពិធីរបស់កូនសិស្សខ្ញុំមួយនិងពិធីរបស់អឺកូនសិស្សចំណិតរបស់ខ្ញុំនឹងមួយហើយនិងកូនសិស្សដែលគេពឹងឲ្យយើងធ្វើហ្នឹងវាមានពីរពិធីដែលសំខាន់នៅក្នុងហ្នឹងហ្នឹងហើយវាសំខាន់នៅក្នុងហ្នឹងណាអញ្ចឹងខ្ញុំក៏គិតថាចេះខ្ញុំគិតណាខ្ញុំគិតថាពិធីយប់នេះមានការអន្តងព្រលឹងហើយហើយក៏មានឆ្វាតរូបដែរសំណុំរូបកូនក្រអារូបកមួនរបស់កូនសិស្សខ្ញុំខ្ញុំក៏គិតថាបើអញសូត្រពិធីយប់ហ្នឹងគឺវាមកទៀតហើយអញ្ចឹងរៀបពិធីពីថ្ងៃឲ្យហើយធ្វើពិធីហ្នឹងថ្ងៃតែយប់ទី1ពួកខ្ញុំធ្វើពិធីអត់តាន់បានប្រហែលទេខ្ញុំបានធ្វើពីថ្ងៃតន់ណាយប់ឡើងក៏វាមេឃភ្លៀងថ្ងៃវាភ្លៀងម្ដងតែវារ៉ែរ៉ែបញ្ជូនពិធីមកដាក់កន្លែងនេះសិនខ្ញុំក៏មើលទៅរាំងខ្ញុំឲ្យកូនចៅខ្ញុំហ្នឹងលើកពិធីយកមកវិញធ្វើពិធីហ្នឹងបានបន្តិចក៏ដាក់ពិធីហ្នឹងចោលដោយសារអីឲ្យគេទទួលសំណែនទទួលសំណែននៅពិធីហ្នឹងសិនយប់ទី1យប់ថ្ងៃ4ចូលថ្ងៃ5ខ្ញុំអត់ហ៊ាននិយាយទេណាដោយសារអីនៅក្នុងហ្នឹងវាមានក្មួយខ្ញុំ4នាក់អាយ5នាក់អាយវាខ្លាចអា5នាក់ហ្នឹងវាខ្លាចវាមានម៉ៃយ៉ានីនីអតាអាប៉ាលីនហើយនឹងអាវ៉ាន់វាខ្លាចហើយអ្នកដែលខ្លាចជាងគេនោះគឺបងថ្លៃខ្ញុំក៏ទៅដែរគាត់ខ្លាចអញ្ចឹងម្ល៉េះហើយសួរខ្ញុំនិយាយកើតទេខ្ញុំនិយាយកើតទេណាខ្ញុំនិយាយកើតទេអូនឯងដឹងថាអ្វីដែលបងជួបនៅយប់ថ្ងៃទី4ចូលយប់ទី5ហ្នឹងអត់យប់ថ្ងៃទី4ថ្ងៃទីចូលថ្ងៃទី5ហ្នឹងរបស់មកលេងយើងយប់ទី1ហ្នឹងគឺរបស់ព្រាយខ្នាច់ព្រាយខ្មៅតៃហោងមួយមកខ្នាច់ព្រាយខ្មៅតៃហោងមកណាវាអង្គុយចំមុខសំណែនមកសំណែនយប់ទី1គឺខ្ញុំដាក់សំណែនហ្នឹងអត់បែខ្នងឲ្យអត់បែធម្មតាពិធីចេះឧទាហរណ៍ពិធីឥឡូវអ្នកនរនេះទូរស័ព្ទខ្ញុំពងឡាយហ្នឹងអាហ្នឹងពិធីរបស់ខ្ញុំហើយខ្ញុំគ្រូជាគ្រូមិនអង្គុយចឹងអញ្ចឹងយប់ទី1ហ្នឹងរាល់ដងពិធីគឺខ្ញុំដាក់អញ្ចឹងវាបែទៅចេះខ្ញុំត្រូវអង្គុយបែទល់មុខទៅបឹងតែយប់ទី1ហ្នឹងគឺខ្ញុំអត់ធ្វើបែទៅបឹងទេព្រោះខ្ញុំដឹងថាអាហ្នឹងងើពីទឹកអាហ្នឹងមកពីទឹកវិញខ្ញុំក៏បែខ្នងវិញបែពិធីមកដាក់អញ្ចេះបែខ្នងទៅបឹងវិញបែមុខពិធីឡើងភ្នំបែមុខឡើងភ្នំវិញយប់ហ្នឹងតង់របស់ខ្ញុំវានៅទល់មុខហ្នឹងពិធីហើយបាត់តង់កូនចៅខ្ញុំវាចិត្តចិត្តហ្នឹងមនុស្ស2នាក់មកអង្គុយនៅមុខពិធីចេះមកអង្គុយណាមនុស្ស2នាក់លបាក់ខ្ទង់អាយុ20ជាង20ជាងម្លេះតែខ្ញុំដឹងនៅក្នុងចិត្តថាអ្នកនឹងជាអ្នកណាគេមកអង្គុយនៅមុខពិធីណាមកអង្គុយពិធីអង្គុយមុខដូចខ្ញុំអង្គុយដូចខ្ញុំអញ្ចឹងអង្គុយអញ្ចឹងដាក់ដៃចេះប្រុសទាំងពីរដាក់ដៃចេះអង្គុយនៅមុខពិធីហ្នឹងហ្មងហើយមូលហេតុដែលខ្ញុំដំបូងខ្ញុំអត់ចាប់អារម្មណ៍ថាវាខ្ញុំអត់ចាប់អារម្មណ៍ថាវាដោយសារអីខ្ញុំនិយាយអស់ទៅខ្ញុំនិយាយអស់ហ្មងដោយសារអីក្មួយក្មួយខ្ញុំវានាំនេះលេខ2វាលេខ2ចិត្តហ្នឹងអញ្ចឹងអាភ្លើងសាឡាហ្នឹងវាបាញ់ពីលើមកវិញចេះអាភ្លើងផ្ទាំងសាឡាប៉ុណ្ណឹងវាបាញ់ពីលើមកចេះដល់អញ្ចឹងវាអង្គុយលេខ2ហ្នឹងខ្ញុំគិតថាពួកវាប្រហែលអង្គុយលេខ2ទេហើយខ្ញុំក៏នឹកឃើញក្នុងចិត្តថាចេះហើយមានពួកហើយលេខ2នៅមុខហ្នឹងហើយឃើញពិធីអត់ហើយមកលេខ2ហ្នឹងខ្ញុំរោថាកម្រងថាចេញទៅស្ដីហើយថាមិនហើយមកអង្គុយលេខ2ចិត្តពិធីរូតឆ្វាត់ហ្នឹងខ្ញុំនិយាយអស់សិនណាខ្ញុំនិយាយអស់ហ្មងខ្ញុំអត់លាក់ទេគាត់ថាខ្ញុំទៅធ្វើពិធីចឹងមែនតែថ្ងៃទី1ហ្នឹងកូនចៅខ្ញុំគាត់ផឹកគាត់ផឹកស៊ីតែផឹកនៅណពិធីនៅណែអញ្ចឹងម្នាក់ម្នាក់ពេលហ្នឹងស្វឹងស្វឹងណាស្វឹងស្វឹងអ្នកខ្លះគេចូលហើយអ្នកដែលនៅខ្ញុំនិយាយរឿងអ្នកដែលនៅអ្នកដែលនៅមានម៉ៃយ៉ានីនីតាប្តីខ្ញុំខ្ញុំ5នាក់កាលពេលហ្នឹងគេដេកអស់ហើយរួចក៏មូលអាតង់អង្គុយហ្នឹងចុះមកអង្គុយផឹកក្រោមវិញពិធីនៅលើវិញម្ដងមិនអង្គុយផឹកឯងមកអង្គុយលេងព្រោះផឹករួចហើយយល់ទេអូអាវ៉ាន់មួយទៀតអាអាវ៉ាត់ក្មួយខ្ញុំមួយទៀតរួចក៏ខ្ញុំវិចិត្រចូលម៉ោង2ខ្ញុំក៏ឡើងថាអូយទៅដេកមុនហើយក៏ក្មួយខ្ញុំស្រីៗគេឡើងទៅដេកអស់អញ្ចឹងនៅតែនិតជាមួយនឹងអាវ៉ាត់ទេពីរនាក់នឹងអង្គុយលេងហ្នឹងអញ្ចឹងខ្ញុំក៏គិតនៅក្នុងចិត្តថាមិនក៏មកអង្គុយលេងអញ្ចឹងខ្ញុំស្មានតែពូវាលេងបៀខ្ញុំក៏គិតថាមិនក៏មកអង្គុយលេងនៅកន្លែងពិធីអញ្ចឹង ទាំងដែលពីរអ្នកនេតជាមួយនឹងអាវ៉ាត់ហ្នឹងវាអង្គុយពីក្រោយតង់ចេះទេខ្ញុំរូតខ្វាច់ព្រោះឃើញសមោលួចហើយសមោមនុស្សពីរអ្នកអង្គុយដូចខ្ញុំចេះអង្គុយមុខពិធីហ្មងអង្គុយចំមុខពិធីហ្មងអង្គុយចេះខ្ញុំរូតតង់ខ្វាច់យើងឃើញហើយស្រេចបាត់ហើយឃើញយើងឃើញរូបរាងវាបាត់អូចេះអូនឯងយល់ថាមនុស្សដាច់ប៉ោះអត់អូនឯងស្គាល់មនុស្សដាច់ប៉ោះហ៎អាទូទូដាច់ប៉ោះសខ្មៅអត់មនុស្សនឹងគឺសខ្មៅចឹងព្រលឹងទាំងពីរនឹងគឺសខ្មៅមកហើយខ្ញុំអត់ដឹងថាពីរអ្នកហ្នឹងមកពីណាព្រោះអីពិធីខ្ញុំអត់បានតងព្រលឹងទេពិធីអត់ទាន់ចប់ទេទាល់តែចប់ពិធីថ្វាយសំណែនរួចបានគេមកទទួលសំណែនហ្នឹងតែអត់ទាន់ថ្វាយសំណែនមិនក៏មកពីរអ្នកហ្នឹងមកអង្គុយមុខពិធីហើយបាត់ព្រលឹងពីរអ្នកព្រាសខ្មោចតៃហោងអូនសិតតែខ្មោចតៃហោងខ្លួនវាដូចអូស្ទៀវមកស្ទៀវមកខ្លួនវាដូចមនុស្សដាច់ប៉ោះសខ្មៅសខ្មៅហ្មងរួចក៏បាត់វាទៅអានឹងយប់ទី1ណាបាត់វាទៅចូលថ្ងៃទី2ចូលថ្ងៃទី2ណាចូលថ្ងៃទី5យប់ទី6យប់ម៉េចពិធីក៏ខ្ញុំរៀបពីថ្ងៃដូចគ្នាខ្ញុំអត់រៀបយប់ទៀតព្រោះដឹងថាយប់មិញវាមកពីអ្នកអាយអញ្ចឹងវានឹងមកទៀតវាមិនអត់ទេតែយប់មិញមិនមែនរបស់មិនមែនរបស់ព្រាយខ្មោចតៃហោវាទៅជារបស់អ្នករបស់អ្នកយល់អត់របស់អ្នកធ្វើពិធីរួចហើយហ្នឹងហើយសួរកូនស្រីខ្ញុំពិធីនឹងធ្វើចាប់ខ្ញុំឲ្យកូនចៅខ្ញុំរើពិធីទុកអស់ហ្មងហើយកូនសិស្សខ្ញុំម្នាក់ឈ្មោះហ្នឹងឯងកូនសិស្សប្រុសខ្ញុំម្នាក់ហ្នឹងឲ្យច្រឡំហៅឈ្មោះកូនសិស្សប្រុសខ្ញុំម្នាក់ហ្នឹងគ្នាឡើងវល់ក្បងព្រោះឲ្យខ្ញុំឲ្យរៀបពិធីទុកអស់អត់ឲ្យទុកទេអត់ឲ្យស៊ីតន់ទេព្រោះពិធីសូត្រចាប់រួចហើយកមួនកប់រួចហើយអីរួចអស់ហើយចាប់ពិធីណាមូលណាយើងរីមូលយើង start វាអស់លីងហើយទី1ណាទី1ពេលដែលខ្ញុំអង្គុយយប់ឡើងម៉ោង8ជាងពួកខ្ញុំបានអង្គុយអាំងសាច់ជុំគ្នាហ្នឹងអង្គុយអាំងសាច់ញ៉ាំជុំគ្នាហ្នឹងហើយទៅក្រាកាទេនៅខាងក្រៅដើម្បីញ៉ាំបាយពួកខ្ញុំពេលហ្នឹងកំពុងតែច្រៀងលេងគោះធំគោះប៉ោកច្រៀងលេងដើម្បីកុំឲ្យវាខ្លាចពេកព្រោះមានអ្នកខ្លាចកំពុងគោះប៉ោតគោះអីពឹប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 អាយើងអ្នកច្រៀងនៅក្រោមវាបតោនៅលើវាបតោនៅលើដើមឈើលើវានៅពីលើក្បាលយើងនៅវាបតោនៅលើខ្ញុំក៏កលេចមើលឡើងទៅលើចេះបងស្រីខ្ញុំហ្នឹងបងតាក៏គាត់មើលមុខខ្ញុំគាត់មើលមុខខ្ញុំខ្ញុំក៏អត់តន់និយាយអីដែរខ្ញុំកំពុងច្រៀងអាបត់ស្អីគេអាកាច់ផ្កាអ្វីអូនកាច់ផ្កាលពាក់អាយើងពងច្រៀងបត់ហ្នឹងចឹងណាវាធ្វើនៅវាផ្ទោយើងនៅលើអញថាងាប់ទៅអាហ្នឹងអ្នកច្រៀងទេដឹងអាធ្លាប់ប្រឡងចម្រៀងទេដឹងអាចេះផ្ទោជាមួយយើងទេនៅលើហើយសំលេងយើងគិតថាប៉ុណ្ណេះសំលេងហ្នឹងហើយសំលេងអ្នកច្រៀងទល់មុខយើងច្រៀងចេះយើងមិនលឺចេះហើយចុះមិនក៏សំលេងឡងពីលើមកវិញអញក៏ងើបមើលឡើងលើចេះអាធ្វើហឺហឺមសុំអាហឺហឺដូចខ្មោចលងហ្នឹងណាយ៉ាងហ្នឹងណាហើយស្រីដូចគោលាន់សលេងណាហើយគេខំហ៎ហ៎វាធ្ងោនៅខាងលើខ្ញុំក៏កលេចមើលមុខចាស់ចាយមើលមុខខ្ញុំវិញខ្ញុំអត់តន់មាត់ទៀតខ្ញុំមាត់ទេណាខ្ញុំមាត់ទេព្រោះចាយចាយក៏ដឹងតែខ្ញុំឃើញលឺខ្ញុំក៏ដឹងតែចាយលឺដូចគ្នាខ្ញុំអត់មាត់ទេហើយកូនសិស្សខ្ញុំអីហ្នឹងគេកំពុងកាន់ភ្លើងកាត់អីជួយអាំងសាច់អត់ដឹងខ្យល់អីទេមួយមួយដឹងតែពីលហើយអត់មានមានបកាបកាច់ណាដឹងរឿងអីមួយទេដឹងតែពីលហើយដឹងតែរឿងអាំងសាច់ចាំស៊ីសាច់ព្រោះថ្ងៃនេះល្បីហ៎សាច់គោផងសាច់មាន់ផងមានអាត្រីដុតអាត្រីជៀនត្រីអូគេសប្បាយគេថ្ងៃចុងក្រោយគេញ៉ាញ់គេអញបុកពួតដឹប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 ដឹកដឹកភ័យខ្ញុំចេះតែបន្លាចពួកវាលេងទៅខ្ញុំបន្លាចពួកវាលេងតែមួយយប់ណាញប្រលេងចេះចេះចេះឲ្យមកអីចឹងណាចេះតែបន្លាចវាដើម្បីឲ្យវាឆាប់ដេកអញ្ចឹងទេវាឲ្យយើងដេកទេវាខ្លាចខ្ញុំបន្លាចឲ្យវាឆាប់ដេកហើយវាមានតែដេកអីដល់តាពេលអូនណាដល់តាពេលយប់បន្តិចខ្ញុំមិនដឹងថាម៉ោងប្រហែលទេកាលហ្នឹងដឹងថាម៉ោងប្រហែលណាយប់មិញតែដឹងថាពួកហ្នឹងកំពុងមើលព្រំសំណាងវាយគ្នា កំពុងមើលរឿងកំពុងមើលព្រំសំណាងវាយគ្នាហ្នឹងណាកំពុងវាយបដាមួយអីគេដើរលីដូចដល់ពេលចឹងទៅគេមើលទៅគេនាំនេះនិយាយប្រុកប្រាច់ប្រុកប្រាច់គ្នាគេប្រុកប្រាច់ប្រុកប្រាច់រឿងស្មើណាអញចោលភ្នែកក្រឹបទៅទឹកអ្នករបស់អ្នកមកទៀតរបស់អ្នកមកទៀតរបស់អ្នកមកលើកនឹងណាអូនឯងដឹងថាវាខ្នាតធំជាងអាលើកមុនទៀតខ្នាតធំជាងលើកមុនឆ្ងាយណាស់អូនរបស់អ្នកវេលណាវេលវេលវាបើកវាមកបើកកូនគេថាមកវេលអឺចកៀងណាស្គាល់វេលអឺចកៀងហ៎របស់អ្នកលើកនឹងមិនមែនថ្លាន់គឺវែកគឺពុះវែកវេលវាធំណាស់កូនអើយវាបើកវាមកវេលខ្លួនវាមកជុំចុះវាងើយឡើងចេះហើយយើងមើលមិនឃើញបើសាលាឡើងប៉ុណ្ណានៃហ្នឹងរឿងអីយើងមើលមិនឃើញវេលវាអឺតមើលយើងឆ្ងល់ខ្ញុំពេចភ្នែកចេញមកខ្ញុំពេចភ្នែកចេញខ្ញុំបែរមកចេញមកនិយាយខ្ញុំបាននិយាយរឿងចេះគេឲ្យស្មើគ្នាត្រូវហើយអីលើកមុខមកខ្ញុំក៏ប្រឡប់រឿងហ្នឹងទៅខ្ញុំប្រឡប់រឿងនេះខ្ញុំអត់និយាយអីច្រើនទេក៏កណាញ់ហៀខ្ញុំបងថ្លៃខ្ញុំជាមួយនឹងបងស្រីខ្ញុំគាត់ចូលទៅសម្រាប់ក្នុងឡានមួយកូនគាត់អាប៊ីនមួយនឹងបបោឆ្មាហ្នឹងគាត់ចូលទៅសម្រាប់ក្នុងឡានគាត់ចូលទៅម្ដងហើយដល់ទៅពេលគាត់ចូលម្ដងខ្ញុំចេះបុកក្នុងពោះថាចេះអាពោះមិញអញឃើញចិត្តហ្នឹងហើយឡានបងអញនៅចិត្តហ្នឹងចូលបើសិនជាពោះនេះជាពោះបើអ្នកហើយអ្នកនឹងទៅលេងមួយបងខ្ញុំវាគិតមិនបើពិធីខ្ញុំបិទរួចបាត់ទៅហើយអញ្ចឹងយប់ហ្នឹងគេមកទទួលសំណែនហើយយល់អត់គេមកទទួលសំណែនហើយបើសិនរបស់អ្នកគេមកពីរដងគេមកលេងយើងណាតែយើងមិនដឹងថាគេមកហ្នឹងអ្នកគាត់ចង់មកលេងយើងឬក៏មិនទេតែយើងក៏មិនបានធ្វើអីគេដែរលើកទី1យើងឃើញហ្នឹងឃើញអាសឺតហ្នឹងលើកទី2របស់អ្នកមកម្ដងទៀតតែទីទុយធំមកទីទុយដំបូងខ្ញុំរកទាញកាមេរ៉ាថតតាខ្ញុំនិយាយមែនណាពេលហ្នឹងទូរស័ព្ទកាន់ក្នុងដៃចេះរួចហើយគាត់តែកលេចទៅឃើញដឹងថានោះរកទាញទូរស័ព្ទធ្វើចេះតែទីចិត្តមកវិញថាអេរបស់អ្នកកុំចឹងអីតម្លាក់ទូរស័ព្ទចុះវិញទីទុយវាទុំនៅលើអាដើមឈើអាដើមឈើដែលមានជាតិជ័រដុតទៅឆេះហ្នឹងណាវានៅទុំលើហ្នឹងទីទុយហ្នឹងអាទីទុយខ្លាញ់ស្រាក់ច្រឡំទីទុយខ្លាញ់ស្រាក់ថាវាយអស់ធំចាប៉ុនធុងពេត្រូអាធុងពេត្រូយើងប៉ុណ្ណេះវាយអស់ធំវាធំដែរអូនវាឈរទៅវាមើលយើងចេះតែមិនមែនកុំនិយាយថាវាមើលយើងមិនដឹងថាយើងមិនមែនវាទេយើងមិនដឹងថាវាមើលយើងតែគាត់ថាភ្នែករបស់វាយើងមើលទៅវាដូចមើលយើងអញ្ចឹងអាំអាខៃស្រាក់ហ្នឹងណាខ្ញុំក៏គិតក្នុងចិត្តថាចុយម៉ាយអញជប់នេះដឹងមិនម៉ាខ្ញុំក៏គុណគូឆ្នាំគុណគូអីទៅថាអត់អីទេរបស់គេមកនឹងគេមកទទួលសំណែនរបស់គេគ្រាន់គេមកយកព្រលឹងហ្នឹងទេគេមកយកព្រលឹងដែលមកស៊ីសំណែនហ្នឹងទៅវិញទេហើយបើយប់មិញបើខ្ញុំនិយាយហើយបើបានឃើញហ្នឹងអញថាមកមួយតង់ប្រហែល5តង់ថារត់ទៅវិញទាំងអស់ហ្នឹងទៅវិញទាំងយប់ទៅវិញទាំងយប់ហើយនិយាយតាមត្រង់ទៅអ្នកទាំងអស់នេះអើយអ្នកដែលមកបោះតង់ចិត្តខ្ញុំគាត់ហ៊ានបោះតង់ចិត្តខ្ញុំណាគាត់ថាគាត់តែឃើញពិធីខ្ញុំឲ្យខ្លាចហ្មងបងស្រីនោះគាត់បោះតង់កន្លែងដែលខ្ញុំឃើញគេអង្គុយយល់ហ្នឹងបងស្រីហ្នឹងណាគាត់បោះតង់នៅហ្នឹងគាត់តែខ្ញុំតឡើងពិធីតង់រួចគាត់រើតង់ចេញអស់លេងយល់ខ្ញុំច្រឡំមើលបើខ្ញុំទៅបោះតង់លេងធម្មតាមានគេមានឯងចឹងទៅគេបោះចិត្តយើងដែរតែហ៊ានខ្ញុំតឡើងពិធីឡើងរួចគឺដឹងតាបងប្អូនគាត់រោទីតាំងថ្មីស្នាក់នៅហើយតែខ្ញុំទៅសើបងស្រីមួយក្រុមតែគាត់បោះតង់នៅកន្លែងការីរំហ្នឹងតែគាត់នៅចិត្តខ្ញុំហ្នឹងកន្លែងតងខ្ញុំពិតជាអរគុណគាត់មែនតែនខ្ញុំអត់ជឿថាគាត់ខ្លាចទេតែខ្ញុំជឿថាគាត់គោរពមកកាន់ខ្ញុំទី1គាត់អត់ហ៊ានបើកបទចម្រៀងទេគាត់ថាខ្លាចរំខានខ្ញុំធ្វើពិធីទី2គាត់ក៏មិនហ៊ានស្រែកលឺៗដែរគាត់ថាគាត់ខ្លាចរំខានអានឹងគាត់គោរពមកកាន់យើងគាត់ឲ្យតម្លៃយើងហើយមូលហេតុដែលគាត់រើចេញពីកន្លែងយើងពីកន្លែងចិត្តយើងហ្នឹងទៅបោះអីចុងនោះគាត់ទៅបោះអីចុងនោះគឺមូលហេតុគឺយប់អាធម្មតាគាត់មកអញ្ចឹងក៏គាត់ត្រូវការច្រៀងចម្រៀងអីលេងយប់ឡើងដែរអញ្ចឹងគាត់ក៏នឹកថានេះខ្ញុំគិតទេណាប្រហែលជាគាត់គិតថាយើងយប់ឡើងយើងច្រៀងអញ្ចឹងទៅបោះខាងនោះទៅទុកកន្លែងហ្នឹងឲ្យយើងធ្វើពិធីកុំរំខានគាត់ធ្វើពិធីអាហ្នឹងគេគ្រប់យើងខ្ញុំក៏អរគុណទៅកាន់ពួកគាត់ដែរយល់ពីខ្ញុំ គង់អីមែនអូយសុំនិយាយមួយម៉ាត់ទៀតភ្លេចនិយាយឲ្យឆឹងអ្នកទាំងអស់គ្នាខ្ញុំចង់ខ្លាចបងប្អូនវៀតណាមខ្ញុំនិយាយតាមត្រង់ខ្ញុំជឿថាបើសិនជាគេសេងណាគេថតក្រុមគាត់ផុសជេរចុយម្រាយផ្អើល Facebook អូនខ្ញុំទៅសើពួកគាត់ហើយនិយាយនេះមិនមែនថាបងប្អូនវៀតណាមអាក្រក់ទាំងអស់បងប្អូនយួនអាក្រក់ទាំងអស់ទេតែថ្ងៃហ្នឹងគឺពិតជាកពុលមុខមែនខ្ញុំកពុលមុខសាហាវហ្មងអូនគាត់មកដល់លបាក់ខ្ទង់ម៉ោង8ជាង9សាច់ជាគេមកដល់ភ្លាមគ្នាគេមកក្រុមប្រហែលជា5 6 7ម៉ូតូមានប្រុសមានស្រីមកដល់ភ្លាមមែនអូនឯងគួរតែយល់ថានៅក្នុងព្រៃវាឡងប៉ុណ្ណាឌីមកងងងាអងទីដល់វងងងងថាអើយអ៊ីសាក់ពីម៉ោង8យប់លៀងដល់ម៉ោង5ភ្លឺ5ភ្លឺមកសៀវមិនណាគេនិយាយមួយទេងងងថាអង្គរវែអង្គកកាអង្គកងអង្គកងគេសេកអង្គថវិសេកដល់ខ្ទាស់ថា JBL សុំខ្មាស់ពួកគាត់ខ្ញុំនិយាយស្បត់អូនបើថាប្រលើឲ្យតៃហៅងាប់ JBL 10អត់ស្មើក្រុមគាត់ទេដឹងហើយនិយាយលឺលឺមិនហេnghĩ ngắn nghĩ để ý sợ nghĩ ngắn ngộn ăn cái lộn về ăn con ca ông con nhỏ ăn chỉ cờ nghiện អើយអញតែចេះមកព្រៃហ្នឹងគឺបោះពួកគាត់ទេមើលទៅមកព្រៃហ្នឹងប្រហែលបោះពួកគាត់ដែរមើលទៅទាំងប្រុសទាំងស្រីស្មើដៃគ្នាស្រឡប់ហើយគិតមើលម៉ោង1ម៉ោង2យប់ពិសេសជេរគ្នាអញក្រងវេដូចមកតែចាស់đủ mà mất dạy អ៊ីសត្វអើយអញដល់ស្គីតិចកូនអើយឡងឡងតែអាព្រៃចុះវាឡងមកវិញចេះទៀតអញថាបើមានបងប្អូនខ្មែរបោះតង់តា4 5តង់ចិត្តនឹងមែនអញថាបងប្អូនវៀតណាមនឹងបងប្អូនហើយចុយម្រាយបាត់ហើយខុសពីក្រុមខ្ញុំគេថតផុសជេរចុយម្រាយខ្ញុំនិយាយការពិតអូនមកយប់តភ្លឺអត់អស់ចិត្តទេម៉ោង4ទៀតភ្លឺវាភ្លៀងណាពួកខ្ញុំនាំនេះរត់ចូលជ្រោកកន្លែងខ្ញុំមានជ្រោកហើយពួកគាត់អត់មានកន្លែងជ្រោកទេបងប្អូនវៀតណាមមួយក្រុមនេះគេអត់មានកន្លែងជ្រោកគេដេកកណ្ដាលវាលហើយដល់មេឃភ្លៀងមកគេដេកទាំងភ្លៀងចឹងទៅដល់ទៅដេកទាំងភ្លៀងអាយើងនេះមានចិត្តអាណិតដែរនៅឃើញថាចង់ហៅពួកគាត់ឲ្យចូលមកជ្រោកកន្លែងយើងដែរតែបើថារាប់មនុស្សទៅវាច្រើនពេកហើយកន្លែងរបស់យើងមកប៉ិននេះមកតែគ្នាឯងដេកគ្រាន់ផងអាឯងនេះសិនមានចិត្តអូចង់ហៅគេមកឲ្យចូលទៅសាច់ផឹកឡើងម៉ោង7ម៉ោង7អាយើងតំបានដេកម៉ោង4ជាងយើងបានស្ងំស្ងំលេងស្រាប់ម៉ោង7 JBL មកម្ដងទៀតអូយឌូម៉ាăn cái lộn về đủ ma mất dạy tuổi đất đi đi đám ngặt nghèo tuổi đi đất từ xe là vào ព្រៃកូនម៉ែអញស្ដាប់ព្រួយអញធំដេកបានអញសេកដែរផឹកឡើងអញសេកដែរកូនចៅអញពុកដូចអញសេកហ្មងពួកហែងមកបោះតង់ឬក៏ពួកហែងមកដេកហែងមិនព្រមងើបហាអញស្រែកដែរកូន JBL ចូលខ្លួនថ្ងៃព្រលឹង JBL ចូលខ្លួន JBL ចូលខ្លួនស្រែកឡើងមកវាស់ខាងអីវៀតណាមនោះស្ងាត់ឲ្យជ្រាបអញ្ចឹងមធ្យមណាងុំដើមមកខ្ចីក្រាស់ជើងដើម្បីដាំទឹកឆុងកាហ្វេញឹងចក្រានក្រាស់យកមកសងយើងអាឯងនៅនឹងណាអឺបងអើយខ្ញុំសងក្រាស់វិញអឺអរគុណច្រើនអឺបងខ្ញុំនៅពោចង់នៅពោតង់អញ្ចឹងរអនៅពោតង់អឺមកម្នាក់អឺគ្នាអឺគ្នាខ្ញុំអឺមកច្រើនហើយបើឥឡូវពួកខ្ញុំទៅវិញបងសុខសប្បាយទាំងអស់គ្នាថាអឺសុខសប្បាយកូនទៅចាស់សុខសប្បាយទៅចាស់អញ្ចឹងមិនជឿអឺបងបងបងឯងស្ទូថែស្ទូថែបានណាទូថែអូđủ màទូថែបានច្រើនណាស្ទូថែបានច្រើនណាអឺថាញ៉ៃយកហើយកខ្លះហើយចាំមែស្ទូថែឲ្យហែងយកទៅខ្លះហែងយកទៅស៊ីនៅពោតង់ហែងហើយឯងបាត់មកតនៅការីរុំទៀតឯងអញខ្លាំងណាមកយកចូលភ្លឺអាគេបាញ់យកឲ្យដេកសោះហ៎ឯងសាហាវស្លាប់គួរតែយល់ឡាយសំណាងឲ្យមិនថត់ផុសអរគុណខ្ញុំទៅអញថាមកទៅថាវាវាយអញណោđủ ra đứa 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 nó về tao vay anh á anh thằng vay ai anh đọ cả bật xìa trả anh ប្រាំទៅឲ្យធុញណាអើយលោកអើយលោកទៅកុំឲ្យជួបអីចឹងអឺមែនតាសំណាងវាអត់យកកាហ្វេថ្មពិលអញផឹកហ៎ កាហ្វេថ្ម7ធ្វើចាញ់ពី7អឺផ្សំដោយឯងជឿឯងសួរអាមួយចិត្តទេអញវាផឹកតាំងពីនៅឥឡូវវាស្លាប់បាត់ហើយវាចិត្តរយបាត់កាហ្វេដល់7ផឹកហើយចាប់ជាតិមកវិញអានផឹកទៀតដូរមកថាមកទៅអស់នេះក៏ដែរត្រីសួស្តីសុវត្ថិល្អណាចាប់គេងស្អែកចាំយើងជួបគ្នារឿងគ្រូចិត្តដាច់ណាចាំយើងជួបរឿងគ្រូចិត្តដាច់ម្ដងសង្ឃឹមថាបងប្អូនតោះនេះយប់ហ្នឹងរាត្រីសម្បិនល្អយើងគេងណាហើយសុំតរកពេលពេកសំដីដែលនិយាយទៅលើលោកខ្វះខាតត្រង់កន្លែងណាដែលមិនសមរម្យក៏សូមអធិស្ឋានពីសំណាក់ត្រង់ឯកឧត្តមនៅលោកជំទាវអរលោកស្រីនាងកញ្ញាប្រិមិត្តលោកយាយលោកតានិងព្រះថេរានៅត្រកោព្រះអង្គនិងប្រជាជនខ្មែរទូទាំងព្រះមហានគរនៃប្រជាក្រុមកម្ពុជាជួបគ្នានៅថ្ងៃស្អែកបន្តទៀតណារាត្រីសុខសុវត្ថិភាពទាំងអស់គ្នា។